Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសូមជម្រាបសួរលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីចា៎នាងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទ13រោចថ្ងៃកោខែមិញឆ្នាំមមីឆស័កពុរសករាជ2558ដែលត្រូវនៅថ្ងៃទី16ខែកុម្ភៈគ្រិស្តសករាជ2015ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃគ្រូពេទ្យនិងបុគ្គលិកមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញតវ៉ាឲ្យប្រធានមន្ទីរសុខាភិបាលបំភ្លឺរឿងបាត់ប្លង់ក្រុមការងារចរចាគណៈបកឯកភាពគ្នាហាមសង្គមស៊ីវិលមិនឲ្យនិយាយប្រមាថគណៈបកនយោបាយក្នុងពេលឃោសនាបោះឆ្នោតរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពិស្ដាក្រុមគ្រូពេទ្យប្រមាណ300នាក់នៃមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញឬហៅថាមន្ទីរពេទ្យសម្ភពក្រុងបានតវ៉ាជាថ្មីទៀតជុំវិញការបាត់ប្លង់ដីរបស់មន្ទីរពេទ្យចំណែកឯប្រធានមន្ទីរសុខាភិបាលវិញប្រមានថាក្រុមគ្រូពេទ្យមិនត្រូវចេះដឹងរឿងច្រើនពេកអំពីរឿងប្លង់នោះទេដែលវាមិនមែនជាកិច្ចការឬជាភារកិច្ចរបស់ពេទ្យនោះឡើយសំខាន់គឺការបំពេញវិជ្ជាជីវៈជាគ្រូពេទ្យនិងបើកប្រាក់ខែពីរដ្ឋចាលោកមុំមនីរតរាយការណ៍ព័ត៌មាននេះភាពជំរងចម្រាស់តាក់ទងការបាត់ប្លង់ដីនិងអាគារមន្ទីរពេទ្យនេះកើតឡើងខណៈដែលប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញចូលខ្លួនបកស្រាយពីមូលហេតុដែលនាំឲ្យអាគារនិងដីមួយផ្នែកខាងមុខនៃមន្ទីរសម្ភពក្រុងត្រូវបាត់បង់ដោយពុំដឹងពីមូលហេតុពិតប្រាកដយ៉ាងណាក្រុមគ្រូពេទ្យដែលចូលរួមស្ដាប់ការឆ្លើយបំភ្លឺនៅក្នុងសាលនៃអាគារភ្នែករបស់សម្ភពក្រុងពេញមួយព្រឹកនៅថ្ងៃទី16កុម្ភៈសម្ដែងការបារម្ភនិងមិនអស់ចិត្តដោយសារការបកស្រាយរបស់ប្រធានមន្ទីរសុខាភិបាលនៅពេលនោះគឺបញ្ច្រាស់ទៅវិញគ្រូពេទ្យម្នាក់ឡើងស្នើឲ្យលោកសុកសគុណប្រធានមន្ទីរសុខាភិបាលបង្ហាញភស្តុតាងពីមូលហេតុដែលអាគារនិងដីមួយផ្នែកខាងមុខរបស់មន្ទីរពេទ្យបង្អែកក្រុងត្រូវបាត់ពីក្នុងប្លង់គឺឃើញតែផ្នែកខាងក្រោយនៃដីរបស់មន្ទីរពេទ្យទៅវិញដូរឲ្យអាគារពេលនោះមិនទាន់ឃើញផុសមកទៀតហើយលើរឿងអីបាត់ប្លង់មកហើយលោកជាថាងឲ្យពួកខ្ញុំអត់គិតការងារទៅស៊ីប្រាក់ខែពេកហើយដល់ពេលឃើញប្លង់ថ្មីមកគឺបាត់អាមុខឃើញតែក្រោយអញ្ចឹងគេធ្វើប្លង់ឡើងទៅគឺមានតែក្រោយមួយអានេះឲ្យគាត់បកស្រាយហ្នឹងតែគាត់បកស្រាយទៅវៀនយើងធ្វើការដើម្បីប្រជារាស្ត្រខ្ញុំសួរថាការដែលធ្វើការដើម្បីប្រជារាស្ត្រធ្វើរហូតដល់អស់ទីកន្លែងឬមួយក៏យ៉ាងណាប្រធានមន្ទីរសុខាភិបាលលោកសុកសគុណឆ្លើយតបថាភារកិច្ចរបស់ពេទ្យគឺធ្វើយ៉ាងណាមើលថែអ្នកជំងឺឲ្យបានល្អទៅគឺបានហើយជាពិសេសត្រូវគោរពក្រមសីលធម៌ជាគ្រូពេទ្យនិងអនុវត្តតាមលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលឲ្យបានហ្មត់ចត់នោះគឺជាកិច្ចការចម្បងរបស់គ្រូពេទ្យលោកបន្តថាចំណែករឿងអចលនទ្រព្យដូចជាការចេញប្លង់កម្មសិទ្ធិឬដោះដូរយ៉ាងណានោះវាគឺជាបន្ទុកនិងជាភារកិច្ចរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលវាពុំមែនជាកាតព្វកិច្ចរបស់ពេទ្យចាំបាច់ត្រូវខ្វល់ខ្វាយនោះឡើយយើងជាពេទ្យគឺមានភារកិច្ចតែព្យាបាលជំងឺរឿងអាចចលនទ្រព្យបន្ទុកនេះគឺយើងមិនអាចថាណែនាំវិធានលើឲ្យអនុវត្តហើយទៅជាដើរផ្សព្វផ្សាយប្រាប់ទៅដល់បុគ្គលិកទាំងអស់ឲ្យគាត់ថាយើងធ្វើអនុវត្តនេះមិនមែនទេគឺយើងធ្វើអនុវត្តតាមនីតិវិធីរបស់ក្រសួងសុខាភិបាលក៏ដូចជាក្រសួងហិរញ្ញវត្ថុវិទ្យុអាស៊ីសេរីពុំអាចស្នើសុំការឆ្លើយតបបានភ្លាមទេពីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនពាន់មនីរតនៅថ្ងៃទី16កុម្ភៈយ៉ាងណាក៏ដោយការបកស្រាយការពីព្រឹកថ្ងៃទី16កុម្ភៈរបស់ប្រធានមន្ទីរសុខាភិបាលលោកសុកសគុណបានប្រើសម្លេងខ្លាំងឆ្លើយតបទៅនឹងក្រុមគ្រូពេទ្យរហូតប្រែទឹកមុខឡើងក្រហមយូរលោកសុកសគុណបានលើកទឹកពិសាម្ដងការខ្វែងគំនិតគ្នារវាងក្រុមគ្រូពេទ្យនិងប្រធានមន្ទីរសុខាភិបាលដែលក្រុមគ្រូពេទ្យប្រហែល300នាក់ចាត់ទុកថាបាត់ដីអាគារផ្នែកខាងមុខដែលពុំមានក្នុងប្លង់នេះគឺអាចមានទំហំច្រើនជាង 3000 ម៉ែត្រការ៉េក្នុងចំណោមផ្ទៃដីសរុបប្រមាណ 5000 ម៉ែត្រការ៉េក៏ប៉ុន្តែលោកសុកសគុណបានដឹងថាការធ្វើជំរឿនផ្នែកអចលនទ្រព្យដែលអនុក្រឹត្យចុះថ្ងៃទី30ខែមិថុនាឆ្នាំ2014
ក្នុងនោះនៅមានមន្ទីរសុខាភិបាលរាជធានីភ្នំពេញចំនួន26ទីតាំងទៀតដែលពុំទាន់បានធ្វើជំរឿនចុះបញ្ជីសារពើភ័ណ្ឌជាទ្រព្យសម្បត្តិរបស់រដ្ឋនៅឡើយក្នុងចំណោមទីតាំងសរុបទាំង57នៃមន្ទីរសុខាភិបាលក្នុងរាជធានីភ្នំពេញលោកសនជ័យអ្នកសម្របសម្រួលបណ្ដាញរួបរวมគណនេយ្យភាពសង្គមប្រចាំអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកយល់ឃើញថាការដោះដូរអគាររដ្ឋក្រមរូបភាពផ្លាស់ប្ដូរទីតាំងថ្មីតែងតែគេឃើញថាស្ថិតក្រោមនៃអំពើពុករលួយជាញឹកញយព័ត៌មានដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈគឺដោយសារបែងចែកលុយមិនស្មើគ្នាភាពអន្តរក្តីដែលយើងតែងតែមើលឃើញនោះគឺមានការចែកលុយគ្នាទៅមន្ត្រីដែលក្រមអាវ៉ាហ្នឹងពីព្រោះវាជាទ្រព្យសម្បត្តិរបស់រដ្ឋហេតុអីក៏ការដោះដូរនោះមានចែកលុយគ្នាទៅវិញដោយឡែកក្រុមគ្រូពេទ្យបានឆ្លើយតបវិញភ្លាមៗដែរដោយស្នើសុំឲ្យប្រធានមន្ទីរសុខាភិបាលបញ្ឈប់ការលាបពណ៌ពួកគេទៅរកគណៈបកនយោបាយបន្ទាប់ពីលោកសុកសុគន្ធនិយាយម្ដងហើយម្ដងទៀតនៅក្នុងពិធីនោះថាការតវ៉ានេះមានពេទ្យខ្លះមានភាពមិនស្មោះត្រង់គឺអាចឆ្លៀតឱកាសកេងចំណេញនយោបាយពីការតវ៉ានេះដើម្បីបម្រើឲ្យគណៈបកប្រឆាំងបើទោះជាបែបណាការឆ្លើយបំភ្លឺរបស់ប្រធានមន្ទីរសុខាភិបាលនេះត្រូវបិទបញ្ចប់ទៅវិញដោយភាពចម្រូងចម្រាសនិងរញីរញ៉ាយបន្តិចមានគ្រូពេទ្យជាច្រើនរូបនៅតែបន្តទាមទារឲ្យលោកសុកសុគន្ធបកស្រាយខណៈពេលដែលប្រធានមន្ទីរសុខាភិបាលប្រកាសបិទម្ដងហើយម្ដងទៀតមិនសម្រេចមុននឹងលោកបង្ខំចិត្តដៃចេញដោយខ្លួនឯងពីវេទិកាចរចាគ្នានោះខ្ញុំម៉មនីរតវិទ្យុអាស៊ីសេរីភ្នំពេញចាលោកអ្នកនាងស្ដាប់ជាទីមេត្រីក្រុមការងារចរចាគណៈបកទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅថ្ងៃទី16ខែកុម្ភៈនេះបានបន្តការចរចាគ្នាលើសេចក្តីព្រាងសេចក្តីស្នើច្បាប់បោះឆ្នោតការបន្ថែមថ្មីនៅក្នុងការចរចាដែលមិនអោយមន្ត្រីសង្គមស៊ីវិលនិយាយប្រមាថដល់អ្នកនយោបាយឬអិសរាជជននយោបាយដ៏មានភាពចម្រូងចម្រាសនោះឥឡូវនេះបានព្រមព្រៀងគ្នាហើយចាលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ផ្ទាល់ពីកិច្ចជំនុំនេះសូមអញ្ជើញលោកសាការីយ៉ាបាទដោយនៅក្រៅខាងសំណងមានប្រសាសន៍មកអញ្ចឹងនៅថ្ងៃនេះឃើញថាភាពចម្រូងចម្រាសកន្លងមករវាងគណៈបកសង្គ្រោះជាតិនិងតំណាងគណៈបកជនកម្ពុជានៅក្នុងការពិភាក្សាលើព្រឹងច្បាប់បោះឆ្នោតនេះហើយនៅថ្ងៃនេះគឺគណៈបកទាំងពីរបានឯកភាពគ្នាដាក់បញ្ចូលចំណុចបន្ថែមថ្មីគឺហាមមិនឲ្យក្រមការសង្គមស៊ីវិលនិយាយប្រមាថចំពោះគណៈបកនយោបាយឬអិសរាជជននយោបាយទេនៅក្នុងកំឡុងពេលឃោសនាបោះឆ្នោតក៏ប៉ុន្តែទោះបីជាការឯកភាពនៅចំណុចនេះក្តីនៅរយៈពេលការបោះឆ្នោតនៅថ្ងៃបោះឆ្នោតហើយនឹងរាប់ស្លឹកឆ្នោតគឺខាងគណៈបកសង្គ្រោះជាតិសូមឲ្យគណៈបកប្រជាជនកម្ពុជាមិនត្រូវបញ្ចូលចំណុចនេះទេនៅថ្ងៃរាប់ស្លឹកឆ្នោតនៅថ្ងៃបោះឆ្នោតក៏ប៉ុន្តែខាងគណៈបកប្រជាជនកម្ពុជាមិនព្រមទេដូច្នេះគេទុកចំណុចហ្នឹងគឺឲ្យគណៈដឹកនាំកម្ពុជាគណៈបកទាំងពីរពិភាក្សាជាចុងក្រោយចា៎មួយវិញទៀតនៅថ្ងៃនេះគឺចំពោះទី7និងទី8គឺខាងគណៈបកប្រជាជនកម្ពុជាបានពិនិត្យមើលឡើងរួចរាល់ហើយចំណុចដែលមិនត្រូវគ្នាគឺមិនត្រូវគ្នាដដែលគឺដូចជាក្នុងចំណុចដែលខាងគណៈបកសង្គ្រោះជាតិសូមមិនឲ្យបញ្ចូលមន្ត្រីកងរាជអាវុធហត្ថនគរបាលហើយតុលាការចូលរួមនៅក្នុងការឃោសនាបោះឆ្នោតទោះបីនៅក្រៅម៉ោងធ្វើការក៏ដោយក៏ប៉ុន្តែខាងគណៈបកជនកម្ពុជានៅតែទាមទារឲ្យពួកគាត់មានសិទ្ធិចូលរួមធ្វើការឃោសនាបោះឆ្នោតដដែលនៅក្រៅម៉ោងធ្វើការហើយឡែកចំពោះមន្ត្រីរាជការស៊ីវិលវិញគឺគណៈបកទាំងពីរបានឯកភាពគ្នាពួកគាត់មានសិទ្ធិចូលរួមធ្វើការឃោសនាបោះឆ្នោតនៅក្រៅម៉ោងធ្វើការដោយដោយច្បាប់ចាស់មាន5បាទមួយទៀតគឺតាក់ទងទៅនឹងហិរញ្ញវត្ថុគណៈបកនយោបាយគឺខាងគណៈបកប្រជាជនកម្ពុជានៅតែមកមានរបាយការណ៍ហិរញ្ញវត្ថុសម្រាប់គណៈបកនយោបាយនៅក្នុងពេលឃោសនាបោះឆ្នោតប៉ុន្តែចំណុចហ្នឹងដោយសារថានៅកម្ពុជាយើងមិនទាន់មានច្បាប់ធ្វើពិនិត្យហិរញ្ញវត្ថុគណៈបកនយោបាយទេគឺខាងគណៈបកសង្គ្រោះជាតិចំពោះចំណុចហ្នឹងហើយក៏មិនទាន់ត្រូវគ្នាដែរបើមើលអំពីចំណុចដែលមិនត្រូវគ្នាគឺមានច្រើននៅក្នុងចំពោះទី7 8ដោយតែយើងបានដឹងពីសប្តាហ៍មុនហើយដែលទៅនឹងការបរិច្ឆេទបោះឆ្នោតក៏គេយកមកជជែកដែរចា៎បាទគឺការពិភាក្សានៅថ្ងៃហ្នឹងគឺចំណុចសំខាន់មានតែប៉ុណ្្នឹងបាទចាសូមអរគុណលោកសាកាយ៉ាហើយក្រៅពីរឿងការចរចាច្បាប់បោះឆ្នោតហ្នឹងចុះរឿងបេក្ខជនតំណាងរាស្ត្រខេត្តកំពតដែលលាលែងចេញពីគណៈបកហើយទៅចូលគណៈបកប្រជាជនកម្ពុជានោះតើខាងគណៈបកហ្នឹងគិតយ៉ាងម៉េចហើយចាបាទចំពោះការលាលែងរបស់តំណាងរាស្ត្រមួយរូបរបស់គណៈបកប្រជាជាតិនៅខេត្តកំពតនោះគឺលោកវ៉ានសំអឿនហ្នឹងនៅពេលពិភាក្សាខាងនេះអ្នកសារព័ត៌មានបានចាប់អាយដាមអេជាអ៊ីនសួរនៅពេលដែលលោកបានចេញមកបន្ទប់ទឹកនោះបាទហើយលោកបានប្រាប់ថាឥឡូវនេះគណៈបកសង្គ្រោះជាតិបានបញ្ជូន
ឈ្មោះជាផ្លូវការឲ្យទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺឈ្មោះដាងចម្រើនគឺជាបេក្ខជនទី4គឺបេក្ខជនបន្ទាប់ពីលោកវ៉ាន់សំអឿននោះហើយលោកដាងចម្រើនគឺជាយុវជនមួយរូបគឺជាជំទប់ទី2គឺនៅសង្កាត់ជ្រោយចង្វាឥឡូវនេះគឺខាងគណៈបកសង្គ្រោះជាតិបានបញ្ជូនឈ្មោះលោកទៅដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហើយនៅថ្ងៃនេះគឺអគ្គលេខាធិការរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺលោកទេលេខាបញ្ជាក់ថាខាងកោជបបានទទួលលិខិតនឹងពីគណៈបកសង្គ្រោះជាតិផ្លូវការហើយកោជបនឹងធ្វើការតាមនីតិវិធីរបស់កោជបបាទទាក់ទងនឹងការលាលែងរបស់លោកវ៉ាន់សំអឿននេះលោកអេងទីអ៊ីនបញ្ជាក់ថាគណៈបកសង្គ្រោះជាតិពុំព្រួយបារម្ភទាក់ទងនឹងការធ្លាក់ប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិនោះទេលោកបញ្ជាក់ថាការលាលែងទៅចោះចូលជាមួយគណៈបកប្រជាជនកម្ពុជារបស់លោកវ៉ាន់សំអឿននេះគឺពាក់ព័ន្ធទៅនឹងផលប្រយោជន៍មានន័យថាគឺលោកវ៉ាន់សំអឿនគឺជាអនុជនមកពីអាមេរិកយុរ៉ុបដែលលោកជាតំណាងរាស្ត្រថ្មីនៅក្នុងអាណត្តិនេះហើយការចោះចូលនោះគឺអាចមានផលប្រយោជន៍បាទចាសសូមអរគុណច្រើនលោកសាការីយ៉ាចាអរគុណចាលោកនាងស្ដាប់ជាទីមេត្រីនៅថ្ងៃនេះដែរក្រុមមេធាវីការពារក្តីឲ្យឪពុកម្ដាយលោកអង្ញាថោងសារ៉ាត់កំពុងរៀបចំបណ្ដឹងដាក់ទៅសាលាឧទ្ធរណ៍ទាមទារឲ្យកូនក្តីរបស់គេនៅក្រៅឃុំឡើងវិញការអះអាងនេះបន្ទាប់ពីសមត្ថកិច្ចបានចាប់ខ្លួនឪពុកម្ដាយលោកថោងសារ៉ាត់គឺលោកថោងចម្រើននិងភរិយាលោកស្រីកៅសារីដាក់ពន្ធនាគារព្រៃសរជាថ្មីនៅថ្ងៃទី16កុម្ភៈនេះក្រោយការដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្ន9ថ្ងៃប៉ុណ្ណោះលោកលឹមវណ្ណាមេធាវីការពារក្តីឪពុកម្ដាយលោកអង្ញាថោងសារ៉ាត់ឲ្យដឹងថាការឃុំខ្លួនកូនក្តីលោកជាថ្មីនេះដោយតុលាការចោទប្រកាន់ថាឪពុកម្ដាយលោកថោងសារ៉ាត់មានចេតនាគេចវេះពីប្រទេសកម្ពុជាប៉ុន្តែមេធាវីថ្លែងការពារកូនក្តីថាគ្មានចំណុចណាមួយដែលអ្នកទាំងពីរមានឆន្ទៈណាមួយដោយការចោទប្រកាន់នោះឡើយក្រុមមេធាវីខ្ញុំយល់ថាការសម្រេចឃុំខ្លួនរបស់ខ្ញុំហ្នឹងយើងជិតនឹងសច្ចានឹងស្ដងទៅដោយការសម្រេចឃុំអញ្ចឹងនីតិវិធីអាចក្រុមមេធាវីអាចស្ដងនឹងការនឹងបានទៅសាលាធរអញ្ចឹងពួកខ្ញុំអត់បានលោកទៅការនេះព្រោះគាត់អត់បានចាក់ចេញពីកម្មជាតិទេតែមកបានតែឃុំនៅការគាត់មានជំងឺជាទម្ងន់ក្រុមមេធាវីសម្ដែងការព្រួយបារម្ភចំពោះការឃុំខ្លួននេះខណៈបញ្ហាសុខភាពឪពុកលោកថោងសារ៉ាត់គឺលោកថោងចម្រើនកំពុងមានជំងឺប្រចាំកាយរួមមានជំងឺទឹកនោមផ្អែមរោគថ្លើមសរសៃប្រសាទងងឹតភ្នែកនិងខ្សោយបេះដូងជាដើមកាលពីថ្ងៃទី7ខែកុម្ភៈសាលាដំបងរាជធានីភ្នំពេញបានសម្រេចឲ្យអ្នកទាំងពីរនៅក្រៅឃុំបណ្ដោះអាសន្នស្ថិតក្រោមការឃ្លាំមើលរបស់តុលាការបន្ទាប់ពីតុលាការចោទប្រកាន់ថាពួកគេជាប់ពាក់ព័ន្ធពីបទកាន់កាប់អាវុធមិនមានការអនុញ្ញាតពីច្បាប់ចាលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមសហការជាមួយអង្គការផ្សេងទៀតក្រុងរៀបចំសន្និសីទកាសែតនៅថ្ងៃពុធទី18កុម្ភៈនៅភោជនីយដ្ឋានបៃតងដើម្បីប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបដិសេធមិនព្រមផ្ដល់ទិដ្ឋាការពជាពេលដល់លោក Alejandro Gonzalez Davidson ជាសកម្មជនការពារព្រៃឈើយ៉ាងសកម្មនៅកម្ពុជាលោក Alejandro Gonzalez Davidson ជាប្រធានចលនាមេដាធម្មជាតិជាជនជាតិអេស្ប៉ាញមួយរូបដែលចូលមកកាន់កម្ពុជារយៈពេលជាង12ឆ្នាំមកហើយលោកបានធ្វើការយ៉ាងសកម្មក្នុងការងារការពារព្រៃឈើនិងធនធានធម្មជាតិដែលនៅសេសសល់ក្នុងប្រទេសកម្ពុជាសកម្មភាពរបស់លោកបច្ចុប្បន្នដែលប្រយុទ្ធប្រឆាំងខ្លាំងនៅក្នុងការការពារព្រៃឈើនៅតំបន់អរ៉ែងខេត្តកោះកុងលោកកំពុងប្រឈមទៅនឹងការបណ្តេញចេញពីប្រទេសកម្ពុជាបើសិនជារដ្ឋាភិបាលមិនផ្ដល់ទិដ្ឋាការជូនលោកនោះទេហើយនៅថ្ងៃទី20ខែកុម្ភៈនេះលោកនឹងត្រូវនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃកោះហៅទៅសាកសួរពីករណីទិដ្ឋាការអសុពលភាពចាលោកអ្នកនាងស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយនាងខ្ញុំខែសុណងចាសូមអញ្ជើញលោកអ្នកនាងស្ដាប់នេតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីពិសេសនៅពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅយប់ថ្ងៃច័ន្ទនេះនេតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីមានកិច្ចពិភាក្សាពិសេសជុំវិញប្រធានបទតើមានកំហុសអ្វីខ្លះដែលជនបរទេសត្រូវបណ្តេញចេញពីប្រទេសចាលោកអ្នកនាងអាចផ្ដល់យោបល់ឬសួរវិក្កាមកិត្តិយសរបស់នីតិយើងដោយផ្ទាល់តាមរយៈការហៅមកកាន់លេខទូរស័ព្ទ012 811 911លេខ011 611 711និងលេខ023 211 804ចាលោកអ្នកនាងអាចផ្ញើជាសំណួរមកកាន់កម្មវិធីយើងទាំងមុននៅក្នុងពេលកំពុង
ផ្សាយតាមរយៈ email ask@rfa.org ចាក្រៅពីស្ដាប់សំឡេងតាមវិទ្យុលោកនាងក៏អាចទស្សនាជាវីដេអូតាមអ៊ីនធឺណិតដែរចាសូមលោកនាងចូលទៅកាន់គេហទំព័រ www.rfa.org/khmer រួចចុចនៅលើពាក្យថាផ្សាយផ្ទាល់វេទិកាអ្នកស្ដាប់នៅខាងស្ដាំទំព័រដើម្បីទស្សនាវីដេអូផ្សាយផ្ទាល់នៃកម្មវិធីវេទិកាអ្នកស្ដាប់វិទ្យុអស៊ីសេរីចាប់ពីពេលនេះរហូតដល់ម៉ោង 8 កន្លះយប់ម៉ោងនៅកម្ពុជាចាកម្មវិធីនេះសម្របសម្រួលដោយលោកវ៉ាន់វិចាវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទវ៉ាន់វិចាសូមជម្រាបសួរលោកនាងនិងប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់និងជម្រាបសួរអ្នកទស្សនាទូរទស្សន៍វិទ្យុអាស៊ីសេរីនៅតាមប្រព័ន្ធអ៊ីនធឺណិតបាទទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅរាត្រីនេះនឹងមានកិច្ចពិភាក្សាពិសេសមួយដែលយើងផ្ដោតសំខាន់ទៅលើប្រធានបទថាតើមានហេតុផលអ្វីខ្លះដែលជនបរទេសត្រូវបណ្តេញចេញពីប្រទេសកម្ពុជាឬក៏ថាជនបរទេសប្រភេទណាខ្លះដែលរាជរដ្ឋាភិបាលមិនគួរអនុញ្ញាតឲ្យរស់នៅក្នុងប្រទេសកម្ពុជាបន្តទៀតវាគ្មិននៅក្នុងរាត្រីនេះមានប្រធានអង្គការវេទិកាអនាគតលោកអ៊ូវរៈដែលលោកបច្ចុប្បន្នលោកធ្វើការសិក្សាស្រាវជ្រាវផ្នែកគោលនយោបាយហើយនឹងវាគ្មិនម្នាក់ទៀតគឺលោក Alexandro Davidson លោកជាប្រធានអង្គការចលនាមេដាធម្មជាតិហើយលោកជាមនុស្សម្នាក់ដែលរដ្ឋាភិបាលគ្រោងនឹងមិនបន្តវីសាឲ្យមិនបន្តទិដ្ឋាការឲ្យឬក៏ថាចាប់ទិដ្ឋាការហ្នឹងអាចបណ្ដេញចេញពីប្រទេសកម្ពុជាផងបាទជំរាបសួរលោកវិក្កាមទី2បាទសូមជំរាបសួរបាទលោកនាងជាទីមេត្រីរាជរដ្ឋាភិបាលបានបណ្ដេញជនបរទេសជាច្រើនករណីមកហើយអ្នកទាំងនោះមានទាំងជនជាតិអឺរ៉ុបអាមេរិកជនជាតិចិនហើយក៏មានវៀតណាមដែរដោយសារតែរដ្ឋាភិបាលបានរកឃើញថាពួកគេនឹងបានចូលទៅក្នុងប្រទេសកម្ពុជាដោយខុសច្បាប់ហើយក៏មានមួយចំនួនខ្លះទៀតនឹងគាត់ប្រព្រឹត្តខុសច្បាប់ឬក៏ប្រព្រឹត្តខុសក្រមសីលធម៌អីផ្សេងហ្នឹងនៅដើមឆ្នាំ2015ហ្នឹងរដ្ឋាភិបាលក៏បានបណ្ដេញជនបរទេស4នាក់ចេញដោយសារតែគាត់ថតរូបស្រាតនៅតំបន់អង្គរហើយបន្ទាប់មកទៀតគាត់ពមៀនលោក Alexandro ហើយមិនបន្តទិដ្ឋាការឲ្យដោយសារតែហេតុផលថាលោក Alexandro ដឹកនាំប្រជាពលរដ្ឋតវ៉ានៅក្នុងតំបន់អរ៉ែងបាទសំណួរដំបូងរបស់ខ្ញុំទៅលោកវីរៈបាទលោកបញ្ជូលបន្តិចថាតើនៅកម្ពុជាយើងមានច្បាប់ឬក៏លិខិតបទដ្ឋានអ្វីខ្លះដែលគ្រប់គ្រងទៅលើជនបរទេសដែលរស់នៅក្នុងប្រទេសកម្ពុជានោះបាទសូមអរគុណសូមជម្រាបសួរប្រិយមិត្តតាមស្ដាប់កម្មវិធីនេះជម្រាបសួរលោកវិចារនិងលោក Alex ជាមិត្តមួយដែលខ្ញុំស្គាល់យូរដែរហើយតាក់ទងរឿងគ្រប់គ្រងជនអន្តោប្រវេសន៍នេះតាមពិតយើងមានច្បាប់មួយគឺច្បាប់អន្តោប្រវេសន៍ច្បាប់នោះគឺមានចែងតាំងពីឆ្នាំ1994មកម្លេះមាន41មាត្រាក្នុងនោះក៏អនុញ្ញាតឲ្យមាននេះយើងហៅថា sub decree ឬមួយក៏សំទោសខ្ញុំកំពុងហៅនៅខ្មែរដល់ពេលនិយាយអង់គ្លេសផងខ្មែរផងអញ្ចឹងប៉ុន្តែយើងក៏មានអនុក្រឹត្យសំទោសអនុក្រឹត្យក្នុងដែលចារលម្អិតផងដែរបើសិនយើងមើលក្នុងន័យសំណួរដែលយើងនិយាយមុនហ្នឹងគឺតាក់ទងសំណួរសួរថាច្បាប់ណាខ្លះដែលអនុញ្ញាតឲ្យរដ្ឋាភិបាលបណ្ដេញចេញហើយមិនមែនតែអនុញ្ញាតទេបង្ខំឲ្យរដ្ឋាភិបាលបំពេញតួនាទីការពាររឿងអន្តោប្រវេសន៍ច្បាប់អន្តោប្រវេសន៍របស់យើងហើយតែកន្លែងណាយើងនិយាយពីរឿងគួរបណ្ដេញចេញវិញហ្នឹងគឺពីរដែលវាពាក់ព័ន្ធគ្នាប៉ុន្តែមិនមែនដូចគ្នាទាំងស្រុងទេដោយសារយើងមើលពីខ្លឹមសារនៃច្បាប់នេះគឺច្បាប់អនុញ្ញាតចំតែម្ដងគឺអនុញ្ញាតឲ្យក្រសួងមហាផ្ទៃមានអំណាចហើយតាមពិតក្នុងពិភពលោកនេះគឺមិនមែនជារឿងចម្លែកទេដោយសារជនអន្តោប្រវេសន៍ក៏ដោយអ្នកដែលមកលេងទេសចរក៏ដោយក៏ត្រូវការសុំវីសាដើម្បីចូលមកប្រទេសនីមួយៗក៏បីឆ្លងដែរចូលមកប្រទេសនីមួយៗផងដែរហើយអញ្ចឹងការអនុវត្តនេះគឺជារឿងមួយត្រឹមត្រូវមិនខុសទេទី2អញ្ចឹងបានយើងនិយាយពីរឿងអំណាចនៃក្រសួងនេះគឺមិនខុសទេប៉ុន្តែបើសិនយើងមើលក្នុងអំណាចនេះដែរក៏មានការចែងអនុក្រឹត្យតាមពិតការចែងអនុក្រឹត្យនេះក៏មិនមែនរឿងមួយដែលខុសដែរក៏ប៉ុន្តែបើសិនជាយើងមើលពីមូលហេតុគ
គួរមិនគួរវិញគឺច្បាប់អនុញ្ញាតឲ្យក្រសួងមានការវិតម្លៃទៅលើជនអន្តោប្រវេសន៍ដែលក្នុងច្បាប់យើងមានចែង3ប្រភេទគឺជនខែមិនមែនអន្តោប្រវេសន៍ non immigrant visa គឺបានន័យថាអ្នកដែលចូលមកលេងមានបំណងមិនរស់នៅមិនមានបំណងធ្វើការអញ្ចឹងទៅវាមានបំណងផ្សេងអាចទេសចរអាចមកសិក្សាអាចមកសន្និសីទអាចមកប្រជុំអាចមកអីចឹងការងារដែរប៉ុន្តែមិនមានបំណងរស់នៅហ្នឹងខុសគ្នាវាមិនមែនជាអ្នករស់នៅណាមួយទៀតគឺបានចែកបែងចែកមួយទៀតគឺហៅថាអន្តោប្រវេសន៍បានន័យថាសុំមករស់នៅតំណងរស់នៅហ្នឹងមានការរស់នៅវែងនិងការរស់នៅខ្លីរយៈពេលខ្លីប៉ុន្តែក្នុងករណីមួយដែលយើងមានបំណងមកមានសភៅគ្រួសារតែពិតក្នុងហ្នឹងក៏មានចែងដែរពីការតម្រូវឲ្យមានសភៅគ្រួសារហើយច្បាប់មានកន្លែងខ្លះហាក់ដូចជាយើងដូចស្តៀងប្រទេសកុម្មុយនីសឧទាហរណ៍ករណីដែលយកសភៅគ្រួសារក្នុងរយៈពេល48ម៉ោងដែលយើងនៅទៅដល់កន្លែងណាមួយតំបន់ណាមួយពីអាជ្ញាធរមូលដ្ឋានពីប៉ូលីសទៀតអញ្ចឹងវាតាក់ទងរឿងការគ្រប់គ្រងសន្តិសុខហ្នឹងគឺសំខាន់ហើយថាដូចជានៅដូចជាអង្គការផ្នែកបណ្ដោះអញ្ចឹងគឺត្រូវដឹងគ្រប់ជនអន្តោប្រវេសន៍ឬទីកន្លែងនេះគឺត្រូវដឹងទាំងអស់ហើយបើសិនទៅឬទីលំនៅឋានទៅកន្លែងផ្សេងក៏ត្រូវជូនដំណឹងទៅកន្លែងផ្សេងសូម្បីតែមានជនអន្តោប្រវេសន៍ដទៃមកលេងផ្ទះជនអន្តោប្រវេសន៍មួយក៏ត្រូវជូនដំណឹងទៅអាជ្ញាធរក្នុងរយៈពេល24ម៉ោងដែរតាមពិតយើងមើលមែនទែនគឺនៅប្រទេសជាច្រើនជាពិសេសប្រទេសប្រជាធិបតេយ្យអត់ត្រូវការអញ្ចឹងទេប៉ុន្តែនៅក្នុងប្រទេសកម្ពុជាគឺចែងច្បាស់ក្នុងកន្លែងហ្នឹងអញ្ចឹងនេះគឺជាកត្តាទី2ប្រភេទទី2នៃជនអន្តោប្រវេសន៍ដែលជនអន្តោប្រវេសន៍មករស់នៅហ្នឹងមួយទៀតគឺគេហៅថាជនអន្តោប្រវេសន៍ដែលមានបំណងមកវិនិយោគហ្នឹងគឺលក្ខខណ្ឌមួយពិសេសដើម្បីឲ្យអ្នកវិនិយោគហ្នឹងគាត់អ្នកយើងនិយាយមែនតើអ្នកមានលុយអ្នកមានលុយដើម្បីក្នុងគោលគំនិតមួយដើម្បីទាក់ទាញអ្នកមានលុយហ្នឹងគឺផ្ដល់លក្ខខណ្ឌពិសេសដល់ជនអន្តោប្រវេសន៍ហ្នឹងហើយលក្ខខណ្ឌពិសេសហ្នឹងគឺផ្ដល់អំណាចទៅ CDC ទៅក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាហ្នឹងគឺជាស្ថាប័នមួយដែលអ្នកដែលមានលុយគាត់ទៅតាក់ទងបើសិនក្នុងករណីដែលគាត់ទៅតាក់ទងហើយគាត់មានបែងចែកការតម្កល់ប្រាក់មានកម្រិតណាមួយអញ្ចឹងទៅគាត់ខ្លាយទៅជាអ្នកវិនិយោគហើយបើសិនជាគាត់រកឃើញការវិនិយោគមួយដែល CDC គាត់យល់ព្រមអាហ្នឹងគឺគាត់អាចមានសិទ្ធិស្នើសុំជាជនអន្តោប្រវេសន៍រស់នៅជាអ្នកវិនិយោគប៉ុន្តែរស់នៅអាចរស់នៅរយៈពេល2ឆ្នាំហើយទទួលការសាររើសុំសារឡើងវិញ2ឆ្នាំម្ដងឬមួយក៏អាចស្នើសុំរហូតទៅដល់រស់នៅមួយជីវិតបាទហើយ permanent តំណងរស់នៅមួយជីវិតហ្មងអញ្ចឹងយើងមើលពីខ្លឹមសារហ្នឹងគឺផ្ដល់ឲ្យក្រមប្រឹក្សាអភិវឌ្ឍហ្នឹងគឺមានអំណាចខ្លាំងមែនទែនក្នុងការផ្ដល់ឲ្យជនអន្តោប្រវេសន៍ហ្នឹងគឺរស់នៅមួយជីវិតប៉ុន្តែមិនមែនសញ្ជាតិខ្មែរទេប៉ុន្តែខ្លាយទៅជាអ្នកដែលមានសិទ្ធិរស់នៅអស់រយៈអស់មួយជីវិតជា permanent ជាអ្នកទៀងទាត់ហ្នឹងគឺយើងក្នុងហ្នឹងយើងមានហើយក្នុងហ្នឹងក៏ច្បាប់ហ្នឹងក៏ក្នុងមាត្រា36គឺនិយាយចំតែម្ដងគឺតាក់ទងរឿងសិទ្ធិ36 37ហ្នឹងគឺផ្ដោតទៅលើក្រសួងមហាផ្ទៃដែលមានសិទ្ធិក្នុងការបណ្ដេញចេញជនអន្តោប្រវេសន៍ក្នុងហ្នឹងគឺ36គឺតាក់ទងទៅរឿងសន្តិសុខជាតិហើយសន្តិសុខជាតិនេះគឺជារឿងមួយដែលយើងត្រូវនិយាយគ្នាបន្ថែមផងដែរ37កម្មពិតអាហ្នឹងគឺប្រទេសណាក៏គេប្រើដែរថាបើសិនជាចូលមកខុសច្បាប់អញ្ចឹងគេបណ្ដេញចេញទាំងអស់ហ្នឹងគឺតាមពិតត្រូវអាហ្នឹងមិនខុសទេប្រទេសណាក៏គេប្រើអញ្ចឹងដែរអ្នកចូលមកខុសច្បាប់គេបណ្ដេញចេញវិញប៉ុន្តែ36និយាយតែអ្នកពីអ្នកដែលមកត្រូវច្បាប់ហើយបើសិនត្រូវច្បាប់តើក្នុងករណីអីដែលគេត្រូវតែបណ្ដេញចេញអានោះគឺតាក់ទងរឿងសន្តិសុខជាតិប៉ុន្តែមិនមានតាក់ទងរឿងសូម្បីតែស្រាតនៅអង្គរហ្នឹងអត់មាននិយាយទេប៉ុន្តែតាមខ្ញុំយល់អាហ្នឹងគឺអំណាចមួយក្នុងការវិនិច្ឆ័យហ្នឹងគឺត្រូវតែមានហើយប៉ុន្តែគ្រាន់តែច្បាប់យើងអត់និយាយច្បាស់លាស់តើមូលហេតុសំរុំហ្នឹងដូចខ្ញុំថាអញ្ចឹងគួរនេះតើកន្លែងណាខ្លះដែលយើងគ្រាន់តែជែកគ្នាបន្តក្នុងករណីក្នុងការជែកគ្នាមួយនិយាយពីរឿងគោលនយោបាយអន្តោប្រវេសន៍ហ្នឹងដើម្បីលំអិតថាតើពេលណាយើងគួរតែបណ្ដេញចេញហើយពេលណាដែលរដ្ឋអំណាចមិនគួរមានសិទ្ធិអំណាចក្នុងការបណ្ដេញចេញទេដើម្បីទុកឲ្យមានសេរីភាពដល់អន្តោប្រវេសន៍ផងដែរបាទត្រង់ចំណុចមិញដែលលោកក៏បានលើកហ្នឹងត្រង់មេត្រាមួយនិយាយពីសន្តិសុខជាតិប៉ុន្តែច្បាប់យើងអត់មានចែងថាតើសន្តិសុខជាតិហ្នឹងស្អីខ្លះទេហើយការប្រើប្រាស់ពាក្យសន្តិសុខជាតិហ្នឹងក៏ត្រូវបានរដ្ឋាភិបាលប្រើប្រាស់សម្រាប់ឲ្យចោទប្រកាន់សកម្មជនមួយចំនួនដែរហើយត្រង់ចំណុចនេះលោកគិតឃើញបែបណាដែរថាតើអ្នកនយោបាយគួរតែធ្វើបែបណាដែរចំពោះពាក្យសន្តិសុខជាតិហ្នឹងតើគួរឲ្យចែងឲ្យច្បាស់លាស់តែម្ដងឬក៏នៅបន្តប្រើចំណុចនេះទៀតខ្ញុំសូមនិយាយពីរឿងគោលនយោបាយជនអន្តោប្រវេសន៍ចេះក្នុងន័យចេះទី1ឲ្យយើងនិយាយមួយក្នុងន័យមួយដែលយើងអាចប្រើគ្រប់
ជាប្រវត្តិទាំងអស់គ្រប់ជនតវិញទាំងអស់ស្បែកសស្បែកខ្មៅស្បែកលឿងស្បែកមកពីខាងណាក៏ដោយមកពីខាងកើតមកពីខាងជើងមកពីខាងលិចក៏ដោយគឺទីមួយច្បាប់គោលនយោបាយយើងត្រូវស្មើភាពគ្នាប្រើគ្រប់ពេលកលៈទេសៈបានអញ្ចឹងបើយើងនិយាយជួនកាលយើងចេះតែនិយាយថាលោក Alex ខ្ញុំស្រឡាញ់ណាស់អញ្ចឹងខ្ញុំយើងមិនត្រូវយកយើងត្រូវធ្វើម៉េចឲ្យច្បាប់បន្តវិញយើងទូលាយតំណងឧទាហរណ៍ណាស្រាប់តែដល់ពេលជនជាតិវៀតណាមឬមួយជនជាតិចិនក្នុងករណីដែលជនជាតិចិនបានបញ្ជូនកម្មករមកធ្វើវិរិយកិច្ចនីឬមួយក៏ជនជាតិចិនមករស់នៅក្នុងប្រទេសកម្ពុជាដែលខុសច្បាប់ជាច្រើនឬមួយក៏មកនៅកម្ពុជាហូរចូលមកច្រើនមែនទែនយើងថាយើងចាប់បានភ័យតំណងអាហ្នឹងយើងប្រយ័ត្នដែរអញ្ចឹងក្នុងករណីដែលធ្វើច្បាប់ឬមួយក៏គោលនយោបាយចាត់តែងគោលនយោបាយអន្តរវិញនេះគឺត្រូវប្រុងប្រយ័ត្នធ្វើម៉េចឲ្យសមហេតុផលគ្រប់ជ្រុងជ្រោយទាំងអស់ហ្នឹងគឺកន្លឹះមួយដ៏សំខាន់ប៉ុន្តែទន្ទឹមគ្នានោះដែរខ្ញុំសូមបញ្ជាក់ចេះរឿងលោក Alex គឺជារឿងមួយដែលដោយសាររដ្ឋាភិបាលគាត់ឈឺក្បាលរឿងការពារតំបន់អរ៉ៃនិងបរិស្ថានអាហ្នឹងយើងនិយាយចំគឺអត់មានអីឆន្ទៈលាក់ពីក្រោយខ្នងនឹងទេហើយក៏បើសិនជាខ្ញុំមើលពីខ្លឹមសារដែលគាត់និយាយពីមូលហេតុនៅជាសាធារណៈក៏គាត់មិនមានបានលាក់ដែរគាត់ដឹងថារឿងហ្នឹងដោយសារលោក Alex គឺជាអ្នកដែលតវ៉ាហើយគាត់គ្មានបំណងចង់បន្តវីសាឲ្យលោក Alex ហ្នឹងគឺជារឿងមួយតាក់ទងរឿងនយោបាយអញ្ចឹងយើងនិយាយក្នុងន័យពីរទី1ច្បាប់អន្តរវេសនិងគោលនយោបាយអន្តរវេសដែលប្រើស្មារតីគ្នាទី2ក្នុងករណីនេះគឺគេហៅថាពាក្យអង់គ្លេសមួយគេហៅថាសម្រាប់មិត្តខ្ញុំសម្រាប់សត្រូវខ្ញុំគេប្រើច្បាប់ណាយកច្បាប់យកប្រើសម្រាប់មិត្តខ្ញុំស្អីក៏បានណាអញ្ចឹងបានន័យថាម៉េចបានន័យថាមិត្តរបស់រដ្ឋាភិបាលគាត់ឲ្យចូលមកហូរចូលមានអ្នកខ្លះមកចូលសញ្ជាតិទាំងខ្មែរទៀតខ្ញុំដឹងឲ្យលុយទៅ$50,000អីអាចចូលសញ្ជាតិខ្មែរបានដោយគ្មានការបែងចែកច្បាស់លាស់មានអ្នកខ្លះចូលមកធ្វើជាទៅវិញជាអ្នកវិនិយោគជួនកាលខុសមិនមានទាំងលុយនិងតម្កល់ច្បាស់លាស់អញ្ចឹងបើសិនជាយើងក្នុងន័យហ្នឹងគាត់ថាអាហ្នឹងគាត់មានផលប្រយោជន៍ជាតិអញ្ចឹងគាត់យកគាត់ហៅថាគាត់មិនយកច្បាប់ទៅប្រើទេដល់ពេលកន្លែងខ្លះដល់ពេលលោក Alex គាត់ធ្វើអីណាយកច្បាប់យកមកប្រើរឿងស្អីប៉ុន្តែក្នុងករណីច្បាប់ហ្នឹងគឺច្បាប់ហ្នឹងអត់មានច្បាស់ថាត្រូវតែបណ្ដេញលោក Alex ចេញពីប្រទេសកម្ពុជាទេហើយបើក្នុងករណីដែលអត់ច្បាស់តាមពិតរដ្ឋគួរពិចារណាមើលថាតើការបណ្ដេញហ្នឹងផលប្រយោជន៍អីសម្រាប់ជាតិយើងបើសិនជាអត់មានផលប្រយោជន៍ទេមិនគួរទេគួរតែបន្តវីសាទៅចាប់រឿងហើយរឿងនៅអរ៉ែងក៏ដោយរឿងនៅកន្លែងណាក៏ដោយដោយសារអីគាត់រដ្ឋាភិបាលគាត់ឈឺក្បាលជាមួយលោក Alex ទេដោយសារបើសិនជាមួយនឹងខ្មែរយើងគាត់សឡុតបានដោយសារជាមួយបរទេសគាត់ត្រូវគ្រប់សិទ្ធិបន្តិចគាត់ត្រូវធ្វើអីទៅតាមសិទ្ធិតាមអីត្រឹមត្រូវណាអញ្ចឹងគាត់ពិបាកជាមួយលោក Alex ព្រោះគាត់មិនដឹងថាត្រូវឆ្លើយតបរបៀបម៉េចតាមពិតបើសិនជារដ្ឋាភិបាលខ្មែរយើងគាត់ចាត់ទុកប្រជាពលរដ្ឋខ្មែរយើងណាគាត់គោរពសិទ្ធិហើយគាត់ធ្វើតាមនីតិវិធីអ្នកណាប្រជាពលរដ្ឋខ្មែរដែលធ្វើខុសច្បាប់គាត់ចាប់គាត់ចាត់វិធានការតាមច្បាប់ហើយប្រជាពលរដ្ឋខ្មែរណាគ្រាន់តែតវ៉ាតាមសិទ្ធិដែលមានចែងទេគាត់អត់អាចគាត់ត្រូវតែចរចាឬមួយគាត់ត្រូវតែជជែកគ្នាប្រគ្រោះយោបល់គ្នាអីបើគាត់ធ្វើអញ្ចឹងគាត់អត់ឈឺក្បាលមួយលោក Alex ទេព្រោះគាត់ត្រូវឈឺក្បាលជាមួយនឹងប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេស14-15លាននាក់ហើយក្នុងករណីនេះអញ្ចឹងគាត់ចាប់បានទទួលខុសត្រូវចំពោះអំណាចប្រជាពលរដ្ឋហ្នឹងអាហ្នឹងគាត់ឈប់មានបញ្ហាដែលគាត់មានបញ្ហានៅពេលបច្ចុប្បន្ននេះហើយបាទអរគុណងាកទៅ Alex អាចរៀបរាប់បន្តិចថាហេតុអីបាននិយាយលោកចូលមកនៅក្នុងប្រទេសកម្ពុជាហេតុអីក៏លោកឆាប់អារម្មណ៍តំបន់អរ៉ែងរៀបរាប់ប្រវត្តិដោយខ្លីបន្តិចឲ្យអ្នកស្ដាប់បានដឹងបាទអរគុណច្រើនខ្ញុំមកស្រុកខ្មែរដំបូងឆ្នាំ2002បាទហើយនឹងមុននឹងខ្ញុំមកស្រុកខ្មែរខ្ញុំនៅខេត្តស៊ីសាខេតនៅទឹកដីខ្មែរសរិនហើយនឹងក៏ខ្ញុំចាប់អារម្មណ៍ដំបូងហ្នឹងដោយសារឃើញថាព្រៃឈើនៅខេត្តព្រះវិហារវាព្រៃឈើវិច្រើនហ្នឹងហើយនឹងមានសត្វខ្លាសត្វដំរីហើយនឹងសត្វផ្សេងអញ្ចឹងហ្នឹងវាតឲ្យខ្ញុំរំភើបព្រោះនៅប្រទេសខ្ញុំវាព្រៃឈើវាស្ទើរតែអត់មានទេវាកាប់បំផ្លាញអស់ហើយអាហ្នឹង2002តើមកខ្ញុំចិត្តថានៅដំបូងអត់សូវចេះនិយាយភាសាខ្មែរហើយនឹងក៏អត់សូវរាក់ទាក់អីប្រហែលជាមួយជនជាតិខ្មែរទេយូរទៅឆ្នាំ2006 2007ចាប់ផ្ដើមមានលទ្ធភាពស្ដាប់ខ្មែរបាននិយាយជាមួយជនជាតិខ្មែរបានខ្ញុំចាប់ផ្ដើមភ្ញាក់ផ្អើលខ្ញុំឃើញថាជនជាតិខ្មែរជាមួយខ្ញុំដូចជាអាកប្បកិរិយាត្រូវគ្នាមែនទែនដូចជារាក់ទាក់គ្នាហើយនឹងខ្ញុំគិតថាឆ្នាំ2007ខ្ញុំបានសម្រេចចិត្តខ្ញុំអត់ចាក់ចេញទេតាំងពីឆ្នាំ2007រហូតដល់ឥឡូវហ្នឹងខ្ញុំចាក់ទុកខ្លួនឯងជាជនជាតិខ្មែរមួយរូបក៏ប៉ុន្តែខ្ញុំធ្លាប់ស្នើសុំឬក៏ព្យាយាមស្នើសុំជនជាតិខ្មែរដើម្បីជៀសវាងដូចជាធ្លាប់ព្យាយាមប្រហែល2 ដងហ្នឹងប៉ុន្តែលទ្ធផលគឺគេទារលុយរហូតដល់$50,000ហើយនឹងតាមច្បាប់ស្តីពីឬក៏ច្បាប់បន្តបើសិនបើយើងទិញសញ្ជាតិហ្នឹងអាចជាប់ពន្ធនាគាររហូតដល់10 ឆ្នាំណាអញ្ចឹងឯហ្នឹងហេតុអីបើខ្ញុំធ្លាប់ស្នើសុំសញ្ជាតិដើម្បីឲ្យ
có mọi riêng đại công tạiประชุมmột rồi ngày nâng cắt láng nữa anh đang một tiếng đời sao nhầm cần tham bị xong thằng hát phao nhầm nó không ai du hao thọp riêng ở so thọp chui không ai chỉ đón đo chơi nhầm cần tham bị chia riêng người đạo xóm bên tay bị kẹt ấp prom áo rồi có cái tiền chỉ đón về cái nữa chẳng sắp ngày nó phở bẻ tất cả cả rồi visa nóแบบnày nhóm ở nên chúng rất là pi bằng to visa mà chạm bằng đo bà mà chạm bằng đo rồi chia nhẹ tua ca bà chỉ nhẹ tua ca rồi dẹp về pi chạm ở đại miền Pành Hải thì ở tại oi lối kia đồng còn to ta tận muốn nhà lối pi rồi $80 là mấy cái bằng to tay cái bạn sai đại xa dù thì nhà ca riêng ở đây thìประสิทธิภาพคลังเป๊กmiền mình mộtจำนวนอัพเป็นจัดแต่ตัวเงินดมบอลอะไรนั่งโลกซ้ำดังซีโลกจีเทียนกรมพิจิตรในเราสุดเพี้ยโลกบัญชีลิขิตมวยแต่กระทรวงมหาดไทยได้โดยโลกกระทาอะไรนั่นมันช่วยการกิจการช่วยข้างในจะบริธานให้โลกสนาเอากระทรวงมหาดไทยนั่งช่วยสำรวจเราจะทากาเอาบันลักษณะในหลังวิ่งtrong trường hợp những lục về đại lục choแบบนั้นได้ไหมตีมวยจะตรงเรื่องอะไรนี่เข้มสมปัญญาอารมณ์ใจขมิ้นบุกกลเหมือนเนี้ยนะในครองประเทศกัมพูชีเดินดังท่าตาการเทอร์เรียกสนีนี่จะนั่งรูปขาดเลยได้ทราบตอนเรียนการเทอร์สายชื่อปตกาดมวยได้ชีจมหอนะในครองลูกคือเธอเรียนการเทอร์การไว้การวิดำไหลแต่เลยการพอลปะปอแต่เลยสังคมต่อปีพอลปะปอแต่สังคมยันเธอพอลปะปอแต่เลยปฏิทานสังคมพวกมันมีมันดูหนึ่งสะกมปฏิบัตินรูนตินุนั่นมันไม่จะรูนตินุให้ตามปฏิบัติกรรมวิจิตรมูลสัญญาแต่เลยนั่นก็ยืนปะปอได้ยืนเกี่ยวกับดำไหลนั่นคือเนี่ยเศรษฐกิจเกี่ยวเรียนโซดเปลี่ยนนั่นคือชาวนะตีปีคือจะตรงเรื่องปฏิทานตามปฏิทานวิดำไหลงีสูชิกเดือดซ้ำบางส่วนจะยังโยนในจำนวนปฏิทานคือไอวิดำไหลบ้านให้คือไอตีบ้านแต่ตาปะปอนั่นเวียนกำลังปัญนาไอ้เช่นนั้นนะให้คือไอเฟยบ้านในใบจำนวนปะปอนมาคลาวินตีหอให้มวยที่กินมือกี่เวดำไหลปีพอลจำนั้นหนึ่งขาดหรือการบุกสลบโจมตีปีสังคมปีปฏิทานให้หนึ่งการจำนายเศรษฐกิจเซ็นเซียดเกมมือแต่ตาเศรษฐกิจนั่นคือสำหรับอวัตในคำชี้จำนายหรือมวยขาดคนใต้ดูชมยัยถ้าอันเป็นนักดังแต่ซาอันเป็นเขียวเหมือนตอนเคยการศึกษาแบบนังมวยนะที่จมหอแต่ยังอาจโยมันจะด่าเลือดตกแต่ใจกันเนี่ยบ้านแต่บ้านนี้ท่านเนี่ยได้ในยัยถ้าจมนั้นก็ตอนเคยเนี่ยในยัยแต่อ่างแต่คาดก็เขียวเหมือนตอนเคยเนี่ยซาจังเขียวเหมือนตอนเชื่อทั้งสองข้างให้เขียวรวมปึ้งสมเอาเมียนการสลายเชื่อแบบหนึ่งนั่นคือเรื่องมวยแต่ยังจังเคยให้กลัวแต่จิตลบสำหรับกลุ่มโรงถึงอ้อรวมถึงได้สมบัติเศรษฐกิจจิตรานเลียนเฮกตาร์เหมือนกรมพลจิตรานกรมพลนั่นก็เท่าแต่เธอแบบนั้นตามปัจจุบันยังใจแต่เธอแบบนั้นทำเราไปปัจจุบันนี้แค่เหมือนตอนเคยกาโยกาวีดำไลนั่งโยมันละเลยต้องโครงการจิตเนี่ยให้เปอร์เซ็นต์จะมีแม้แค่สมาคมให้แค่เกิดทาจิตจดดำนาการมวยล้อสำหรับประเทศกัมพูชีอันนั้นยังเกินจังตีปีเรื่องโลกอเล็กซ์จมพุกช้ำกลัวแต่บรรทอมาชนามหายจำแต่ใจเนี่ยบรรทอเด็ดเมื่อตาโครงการในในการปะปอในไรนั้นเราทาบ้ากูดักไซหรือไม่ให้ตามปิดเรื่องนี้คือเรื่องได้ยื่นเถอะบังคับเอาเราทาบ้าโครงการจิตใจนี้ตัวเรื่องพอลปะปอนั่นสิเอาให้พอลปะปอฉบับยังใจแต่ก็เถอะนี้เถอะปัจจัยมันเราไปปัจจุบันนี้แค่เมื่อถ้าเหมือนตอนเรียนการจิตใจนี้ให้การวิดำไลเปิดประกอบมวยได้ยังตกจัดบานให้เรือซาประวัติในปราจีมันได้วิดำไลเถอะพอลปะปอสังคมนะปิดาเมื่อเราบอกเราทาบ้ากรุบกลุ่มโรงตึกอ้อแต่เชื่อมดังคือรอบร้อยรอบฟอนกลุ่มโรงโดยทายนั่นจังกีมันตกจัดเราทาบ้าคือเชื่อมวยแต่ซ้อมสอบคือทำไตรมันตกจัดคือทำไตรเบอร์ตกจัดมันไฟอ๋อคนชอบแนวสดับบ่าตัวเดียวชอบลูกชุนมาปีลงมาปีรบบ่าจะเป็นสู้บ่าลงบ่าจะเป็นสู้โลกราจูอาจิสไรจะเป็นสู้โลกผู้เรียกให้โลกอเล็กซานโดรกอนซาเลสจำเป็นสู้จำตู้ซับมอปีชอบชวนจำตู้ซับมอปีตมได้เอกปัญญาบรังปี100 กิโลเมตรที่มักจะลนจำบาดเจ็บบางตัวเราโยจิสไรต้องยิ่งปีเรื่องประเทศนักบอลไทยยิ่งออกจังยิ่งเวทชงายดีแค่ไม่บางทีรัฐมนตรีกระทรวงpolice ทางมหาวิทยาลัยก็มันทบเอาโลกอะไรจำรู้เลิกก็ขมายเขาบอกนี่ยังเป็นเรื่องเพลงที่บวกตาก็คือไอ้ข้อเขาบอกโลกในซอเพลงที่กระดุมฉบับก็บอกโลกปีเรื่องฉบับก็บอกโลกปีกระดุมฉบับบัดนี้ที่โลกอะไรจำรู้ที่จนบอกที่ชอบโลกขมายชื่อนอกนามต่อให้บัดนี้ก่อนโลกเพลงนี้ก่อนบ้านที่เกี่ยวกับบัตรต่อให้สังกัดบ้านมันจะมีพลังไอ้กระดอยแต่เรื่องนอกนามที่เอาอย่างหรือว่าก่อนท
មានគ្រីមមានបទអក្រិតឬមួយគាត់ traffic នៃ drug រត់អត់ហ៊ានឬមួយគាត់មានកំភ្លើងខុសច្បាប់ឬមួយគាត់ធ្វើ terrorist ឬមួយគាត់ពង្រឹងក្មេងពលក្រមអាយុលោកទាំងអស់នោះអត់មានទាំងអស់ហេតុម៉េចក៏រដ្ឋមន្ត្រីក្រសួងមហាផ្ទៃដេញគាត់ចេញអញ្ចឹងហើយបានខ្ញុំជឿចំពោះខ្ញុំដែលនៅអឺរ៉ុបខ្ញុំជឿថាគាត់មានទំព័រជាមួយនឹងលោកឈៀនវុនពីរឿងលោកអាឡិចបរិហាគេថាគាត់ទៅញ៉ាំកាហ្វេនៅជិតមន្ទីរនៅខាងរ៉ែហ្នឹងគាត់ឃើញអ្នកខ្លះប្រាក់ខែតិចប៉ុន្តែជីឆ្លងទៅ Lexus អាហ្នឹងហើយដែលគេមិនសប្បាយចិត្តលោកអាឡិចនិយាយត្រូវពីព្រោះសុខខ្មែរមើលចូលវិលឡើងចូលយងរឿងអីក៏ដោយរួមមហាផ្ទៃខាងណាក៏ដោយខាងណាក៏ដោយតូចក៏ដោយធំក៏ដោយតែរឿងពុករលួយតែគេអត់បានទីពីរឿងពុករលួយទៅបានហើយអញ្ចឹងបានលោកឧបរៈនិយាយត្រូវពីថាឲ្យ50000ទៅបានហើយជាជាតិខ្មែរបាទមានសំណួរអីទេលោកជួនបាទតែប្រព័ន្ធមកទៅហើយបាទគាត់លើកឡើងពីគុណសម្បត្តិរបស់លោកអាឡិចបាទថងចំណុចលោកឧបរៈមិញក៏បានលើកឡើងពីការសិក្សាស្រាវជ្រាវអាឡិចកន្លងមកអារ៉ៃមានការសិក្សាស្រាវជ្រាវណាមួយនៅខ្ញុំបានឃើញមានការសិក្សាស្រាវជ្រាវបឋមមួយដែលក្រសួងបានធ្វើហើយថ្មីនេះក៏មានការប៉ុនប៉ងចង់ចូលសិក្សាស្រាវជ្រាវទៀតដែរប៉ុន្តែកម្ពុជាបរដ្ឋហ្នឹងគាត់អត់ឲ្យចូលសិក្សាស្រាវជ្រាវមានរឿងហ្នឹងថាឡើងទេតាមពិតទៅក្រុមហ៊ុនដែលមានទូនាទីសិក្សាពីផលប៉ះពាល់បរិស្ថាននិងសង្គមនឹងឈ្មោះ SVK និងក្រុមហ៊ុនសាវៈដែលប្រជាធ្លាប់មានវត្តមាននៅតំបន់អរ៉ែងប្រហែលជា2ម្ដងតាំងពីឆ្នាំ2006ណាព្រោះតាមពិតវិរិយអគ្គិសនីអរ៉ែងហ្នឹងមិនមែនថ្មីទេជាគម្រោងយូរហើយដែលធ្លាប់បានច្រានចោល2ដងដោយសារអត់ចំណេញទេក្រុមហ៊ុនទី2 China Guardian ក៏បាននិយាយខ្លួនឯងផ្ទាល់ថាដកគម្រោងចេញពីអរ៉ែងដោយសារអត់មានអីចំណេញទេក្រុមហ៊ុនសាវ៉ានិងក្រុមហ៊ុន SVK ហ្នឹងយើងឃើញថាជាក្រុមហ៊ុនដែលអត់មានអព្យាក្រឹតទេលំអៀងហេតុអីបើខ្ញុំថាលំអៀងសួរថា SVK និងសាវ៉ាហ្នឹងទៅសិក្សានៅអរ៉ែងហ្នឹងនៅក្រោមអាវ៉ាតសេដ្ឋកិច្ចរបស់ Sino Hydro ឬក៏ចាយលុយខ្លួនឯងឬក៏យកលុយពីរដ្ឋាភិបាលក្រោមលុយ Sino Hydro ហើយនឹងពេលដែលយើងសួរសាវ៉ា SVK បុគ្គលិក SVK សាវ៉ាហ្នឹងជាមន្ត្រីរាជការឬក៏ជាបុគ្គលិកគេថាអត់ទេជាសិទ្ធិមន្ត្រីរាជការនៅក្នុងក្រសួងរដ្ឋាភិបាលអញ្ចឹងរឿងហ្នឹងឲ្យគួរយើងកាន់តែសង្ស័យអញ្ចឹងដោយលោកឧបរៈបាននិយាយហ្នឹងគេអត់ទាន់សិក្សាមែនណាប៉ុន្តែបើយើងមើលប្រវត្តិសាស្ត្រគ្រប់វិរិយអគ្គិសនីដែលបានសាងសង់រួចអស់ហើយដូចជាវិរិយអគ្គិសនីកំចៃទៅដើមណាឬក៏វិរិយអគ្គិសនីតតៃសាងសង់បានមួយឆ្នាំជាងបានក្រុមសិក្សាចូលទៅសិក្សាអញ្ចឹងមិនថាយើងឃើញ6 7ដងជាប់គ្នាឥឡូវយើងលេងជឿជាក់ទៅលើការសិក្សាទេពួកក្រុមហ៊ុនដដែលហ្នឹងក្រុមហ៊ុនសាវ៉ាក្រុមហ៊ុន SVK ដែលធ្លាប់ទៅអរ៉ែងគុំរៀងកំហែងប្រជាជនបោកប្រាស់ប្រជាជនយកប៉ូលីស10នាក់20នាក់ទៅកុំឲ្យយើងថតកុំឲ្យយើងជាថាស្អីអញ្ចឹងការសិក្សារបស់គេមិនអាចទទួលយកបានក្នុងនាមជាអ្នកស្រឡាញ់ព្រៃឈើហើយនឹងបើសិនបើសួរថាគុំអរ៉ែងគេរត់តែកពើរត់តែមិនអាចទទួលយកបានទេក្រុមហ៊ុនសាវ៉ានិង SVK អញ្ចឹងបើសិនបើមានការសិក្សាណាមួយអាភិក្រិតពិតប្រាកដចេញពីសភាដែលមានចូលរួមពីអង្គការសង្គមស៊ីវិលនិងការសិក្សាអភិក្រិតពិតប្រាកដមិនមែនការសិក្សានៅក្រៅអាវ៉ាត់របស់ Sino Hydro ទេអាហ្នឹងយើងអាចទទួលយកបានយើងទៅសិក្សាជាមួយគ្នាបាទលោកថាពិតអ្វីដែលសិក្សាហ្នឹងបើតាមខ្ញុំដឹងគឺគេហៅថា feasibility study ការសិក្សាធ្វើទៅរួចមិនរួចហើយក្នុងករណីធ្វើទៅរួចមិនរួចហ្នឹងគឺភាគច្រើនប្រោតទៅលើតែរឿងសេដ្ឋកិច្ចទេបានន័យថាសេដ្ឋកិច្ចក្រុមហ៊ុនមិនមែនសេដ្ឋកិច្ចជាតិទៀតព្រោះសេដ្ឋកិច្ចជាតិគេមើលពីផលប៉ះពាល់ទាំងអស់សម្រាប់ប្រទេសជាតិទាំងមូលណាតាំងពីបរិស្ថានខ្ញុំថាតាំងពីបរិស្ថានតាំងពីសង្គមតាំងពីប្រជាពលរដ្ឋរស់នៅតាំងពីអ្នកទៅបំណងទៅលេងអ្នកដែលដឹងថាមានតំបន់ទេសចរឬមួយតំបន់ដែលស្អាតអញ្ចឹងក៏វាមានបេះដូងរំភើបអីចឹងទៅហ្នឹងវាមានសូម្បីសេដ្ឋកិច្ចគេថាយើងឲ្យតម្លៃទៅលើអ្វីមួយដែលមានទោះបីយើងអត់ទៅលេងក៏ដោយក៏យើងឲ្យតម្លៃចឹងទៅឧទាហរណ៍អញ្ចឹងក្នុងករណីការ feasibility study ហ្នឹងការវាយតម្លៃធ្វើកើតហ្នឹងគឺវាខុសគ្នាពីការវាយតម្លៃចម្រៃរាប់នឹងក្នុងការវាយតម្លៃពិតប្រាកដគឺត្រូវតែមានពីអង់គ្លេសថា cost benefit analysis ហ្នឹងការវាយតម្លៃផលប៉ះពាល់និងផលចំណេញហ្នឹងគឺក្នុងន័យមួយដែលគ្របដណ្ដប់សង្គមទាំងមូលក្នុងនឹងដែរខ្ញុំក៏ចង់ឆ្លើយតបទៅលោកឈួនបន្តិច
លោកជួនថានៅក្នុងអឺរ៉ុបនៅសហរដ្ឋអាមេរិកតែ10ឆ្នាំរស់នៅគឺឲ្យសញ្ជាតិហើយតាមពិតកន្លែងនឹងមួយគឺរឿងច្បាប់សញ្ជាតិនៅសហរដ្ឋអាមេរិកក៏ដោយសារខ្ញុំមានសញ្ជាតិអាមេរិកផងដែររឿងហ្នឹងគឺមិនទាន់ត្រូវគ្នានៅឡើយទេគឺមានការរុញឲ្យអ្នកដែលរស់នៅទីនោះមានសិទ្ធិអញ្ចឹងប៉ុន្តែប្រទេសកម្ពុជាមិនទាន់មានច្បាប់អនុញ្ញាតទេហើយក្នុងករណីដែលមិនទាន់មានច្បាប់ហ្នឹងយើងក៏ត្រូវប្រុងប្រយ័ត្នដែរណាព្រោះអីតើឲ្យតែអ្នកដែលយើងពេញចិត្តរស់នៅ10ឆ្នាំយើងឲ្យមានសញ្ជាតិគ្រប់គ្នាទាំងអស់ចុះវៀតណាមដែលមិនដល់10ឆ្នាំមុនហើយឥឡូវនេះចិនដែលមិនដល់10ឆ្នាំនេះគឺច្រើនមែនទែនហើយខ្ញុំដឹងគឺជារឿងមួយដែលប្រទេសកម្ពុជាត្រូវប្រុងប្រយ័ត្នមែនទែនព្រោះការហូរចូលនៃវិនិយោគចិននិងឥទ្ធិពលនយោបាយចិននេះក៏មានការហូរចូលនៃអ្នករុស្ស៊ីនិងកម្មករចិនច្រើនមែនទែនផងដែរហើយជាគ្រោះថ្នាក់មួយនៅក្នុងតំបន់អាហ្វ្រិកនៅទ្វីបអាហ្វ្រិកដែលយើងមើលឃើញរួចទៅហើយបើប្រទេសកម្ពុជាយើងអត់ប្រយ័ត្នពីច្បាប់បន្តអ្វីដោយលោកជួនបានលើកឡើងខ្ញុំថាជារឿងមួយដែលក៏ពិតមុខពីរវាអាចគ្រោះថ្នាក់ផងដែរ10ឆ្នាំវៀតណាមចូលអស់បាទអរគុណភ្ជាប់លោកកំលៀបនៅបាត់ដំបងបាទជំរាបសួរលោកកំលៀបបាទសូមគោរពជំរាបសួរលោកសម្រាប់សម្រួលសូមគោរពជំរាបសួរលោកពូវរៈសូមគោរពជំរាបសួរលោកកលៃខាន់ត្រូផងដែរបាទសួរបាទគឺសំណួរខ្ញុំថ្ងៃនេះគឺថាខ្ញុំចង់សួរទៅក្រសួងមហាផ្ទៃសួរតើក្រសួងមហាផ្ទៃនៃបរិយាណាចក្រកម្ពុជាគួរតែប្រញាប់ប្រញាល់បណ្ដេញលោកអាឡិចហាន់ត្រូដែលជាជនជាតិអេស្ប៉ាញចេះនិយាយភាសាខ្មែរល្អបំផុតហើយជាបិតាការពារធនធានធម្មជាតិខ្មែរយើងឲ្យគង់វង្សនេះឬក៏ប្រញាប់ប្រញាល់ដេញជនជាតិយួនដែលមិនចេះខ្មែរសោះឬក៏ចេះខ្លះកំពុងតែនេសាទខុសច្បាប់ពេញផ្ទៃទន្លេសាបឬក៏ពេញផ្ទៃសមុទ្រកម្ពុជាឬក៏ត្រូវប្រញាប់ប្រញាល់ដេញជនជាតិចិនកំពុងតែរុះរៀនជំរាបទីយោករ៉ែមាសដូចជានៅក្នុងព្រឹកខេត្តបាត់ដំបងដូចជានៅកាចេះដែរឬទេខ្ញុំលៀបជាខេត្តបាត់ដំបងសូមអរគុណសូមគោរពលាបាទអរគុណលោកកំលៀបអត់មានក្រសួងមហាផ្ទៃមកជួយឆ្លើយទេប៉ុន្តែសំណួរនេះជួនទៅលោកឧបរៈគាត់អាចឆ្លើយបានលោកមានជនជាតិវៀតណាមច្រើនណាស់ដែលចេះខ្មែររូដោយលោក Alex ចឹងមានជនជាតិចិនច្រើនណាស់ក៏ចេះខ្មែររូដោយលោក Alex ចឹងអញ្ចឹងបើសិនជាពឹងផ្អែកទៅលើការចេះខ្មែរឬមិនចេះខ្មែរខ្ញុំមើលទៅជាកត្តាមួយដ៏តូចមែនតើយើងធ្វើមិនធ្វើគោលនយោបាយប្រទេសជាតិមួយទាំងមូលមិនអាចពឹងផ្អែកទៅលើការរើសអើងសាសទេអ្វីដែលលោកលើកឡើងនេះចំពោះខ្ញុំគឺជាការរូបភាពរើសអើងមួយដែលយើងមិនអាចស្របទៅតាមច្បាប់អន្តរជាតិបានទេហើយយើងមិនអាចធ្វើទៅតាមប្រទេសជាតិមួយមិនអាចធ្វើទៅតាមលោកបានទេហើយខ្ញុំមិនជឿថាគណៈបកប្រឆាំងពេលកាន់អំណាចក៏អាចឲ្យលោក Alex ចូលសញ្ជាតិអូតូដោយស្វ័យប្រវត្តិហើយដេញឲ្យជនជាតិវៀតណាមដេញចេញទាំងអស់ក៏អត់កើតដែរគឺជាការបំពានទៅលើច្បាប់អន្តរជាតិមួយអញ្ចឹងក្នុងករណីនេះហើយដែលខ្ញុំលើកឡើងទៀតថាការទៅជែកគ្នាពីរឿងគោលនយោបាយដោះស្រាយជនលំអិតទៅលើជនរឿងអន្តរវ័យនេះគឺជារឿងមួយដែលចាំបាច់សម្រាប់ប្រទេសកម្ពុជាយើងដោះស្រាយហើយក្នុងន័យមួយដែលយកអនុវត្តគ្រប់ទាំងអស់គ្នាបានណាកុំឲ្យតែអនុវត្តសម្រាប់លោក Alex ផ្សេងចាំដល់ពេលជនជាតិវៀតណាមគេមកនៅ10ឆ្នាំដោយលោកជួនលើកឡើងអាហ្នឹងរឿងមួយផ្សេងទៀតមិនអាចធ្វើអញ្ចឹងបានទេត្រូវអនុវត្តស្មារតីគ្នាហើយការអនុវត្តស្មារតីគ្នាគឺល្អសម្រាប់អនាគតនៃប្រទេសកម្ពុជាយើងអាហ្នឹងគឺជាការបន្តអារម្មណ៍របស់ខ្ញុំទៅប៉ុណ្្នឹងទេបាទអរគុណភ្ជាប់ប្រិយមិត្តម្នាក់ទៀតលោកឧត្តមមកពីភ្នំពេញបាទលោកឧត្តមបាទឥឡូវជំរាបសួរបាទអញ្ជើញបាទជាដំណងជំរាបសួរលោក Alex និងលោកគូវិរៈផងមកជំរាបសួរបាទបាទខ្ញុំលេងឧត្តមខពីភ្នំពេញទៅជាសមាជិករបស់ក្រុមសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរចង់បញ្ជាក់លោក Alex បន្តិចថាតើលោក Alex បើសិនជារដ្ឋាភិបាលលោកហ៊ុនសែនបណ្ដេញចេញលោក Alex ចេញទៅក្រៅប្រទេសដោយថ្ងៃទី20ហ្នឹងចាប់ដាក់លើយន្តហោះបញ្ជូនទៅដល់អេស្ប៉ាញតើលោក Alex នឹងមានគម្រោងនឹងវិលត្រឡប់មកស្រុកខ្មែរដែរទេហើយរដ្ឋាភិបាលខាងនឹងមិនបើសិនជាចាប់បញ្ជូនហើយគេចោទប្រកាន់គេថាគេចោទប្រកាន់ទាំងខុសច្បាប់ទៅទៀតថាមិនឲ្យលោក Alex ដាក់ទោសទណ្ឌលើគេថាមិនឲ្យលោក Alex ចូលមកក្នុងប្រទេសកម្ពុជាទៀតដោយគេចោទពីថាពីបទបង្កចលាចលដូចជារារាំងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាតើលោក Alex ខ្លាចទុកជាប់គុកព្រៃសរទេខ្ញុំសួរដោយត្រង់តើលោក Alex ហ៊ានមកការពារទឹកដីខ្មែរបន្តទៀតទេហើយលោកឧវិរៈខ្ញុំចង់សួរលោកឧវិរៈបន្តិចទៀតដែរថាតើបើសិនជាការបណ្ដេញចេញលោក Alex ចេញពីស្រុកខ្មែរដែលជាសកម្មជនរបស់អង្គការវិការធម្មជាតិដែលជាសកម្មជនបរទេសមកការពារដីខ្មែរទេតើអាចជាគំរូដ៏អាក្រក់ដូចជាការកាត់បន្ថយការគោរពអធិបតេយ្យឬក៏ការមិនគោរពសិទ្ធិទៅលើ
ជនបរទេសតែគាត់មានសម្ដាយចិត្តល្អមកស្រុកខ្មែរអញ្ចឹងយើងគិតតាមច្បាប់បើសិនជាវាបញ្ហាទាំងអស់នឹងកើតឡើងក៏អាចជាគំរូដែលធ្វើលទ្ធិជាធិបតេយ្យចុះអន្តរជាតិដែរពេលលោកឧរិយបាទខ្ញុំបាទលេខឧត្តមអរគុណច្រើនបងអរគុណជំរាបលាបាទអរគុណបាទឧត្តមបាទអញ្ចឹងអាឡិចមុនបាទខ្ញុំគិតថាយុទ្ធនាការដែលយើងបានបង្កើតជាង2ឆ្នាំដែលកំពុងតែការពារតំបន់អរ៉ែងនិងព្រៃឈើនិងធនធានធម្មជាតិនៅខេត្តកោះកុងហ្នឹងខ្ញុំឃើញថាវាចាប់ផ្ដើមដើររលូនហើយនឹងអាឡិចតែពិតទៅអត់សំខាន់ទេអញ្ចឹងដេញបើគេដេញទៅវាអត់ដេញទៅវាអត់សំខាន់ទេពួកយុវជនដែលបានចូលរួមជាមួយយើងទាំងសហគមន៍មូលដ្ឋានថាទៅជាសកម្មជនព្រៃឈើខ្លាំងជាងខ្ញុំ100ដងទេអញ្ចឹងចលនារបស់យើងនៅតែបន្តទៅមុខដដែលហើយនឹងបើសិនបើគេដេញមែនខ្ញុំជឿថាសកម្មជនព្រៃឈើដែលនៅក្បែរខ្ញុំរាល់ថ្ងៃហ្នឹងខ្លាចតែជាសកម្មជនព្រៃឈើខ្លាំងជាងមុននិងក្លាហាជាងមុនបាទនឹងทีนี้ខ្ញុំគិតថាបើសិនបើគេដេញមែនរឿងហ្នឹងវាបំផុសឲ្យយុវជនជាច្រើនចូលរួមជាមួយយើងកាន់តែច្រើនជាងមុនទៀតហើយហ្នឹងខ្ញុំគិតថាតើតើនឹងសំណួរតាខ្ញុំខ្លាចអត់ខ្ញុំមិនអត់ខ្លាចទេនៅយើងចិត្តតែមានអារម្មណ៍ខ្លាចទេប៉ុន្តែមិនខ្ញុំខ្លាចបន្តមកឈប់ទេខ្ញុំខ្លាចបន្តមកខ្ញុំថែមលឿនខ្លាំងជាងមុនទៀតបាទថែមវិញមានន័យថាថែមលឿនមានថាយើងពង្រឹងយុទ្ធនាការរបស់យើងហើយនឹងយើងធ្វើការខ្លាំងជាងមុនទៅទៀតហើយនឹងយើងមានមោទនភាពពេញខ្លួនខ្ញុំគិតថាកម្រណាស់ដែលមានជនជាតិបរទេសមកជួយសង្គមស៊ីវិលឬក៏មកជួយការពារបរិស្ថានឬក៏ការពារសិទ្ធិមនុស្សហើយនឹងគេដេញកម្ររយៈពេល20ឆ្នាំធ្លាប់ញរួមបើសិនបើគេដេញខ្ញុំជាបរទេសទីមានតែបរទេសតែម្នាក់គាត់ទេតែគេដេញព្រមមានអង្គការ Global Witness ម្ដងប៉ុន្តែគេអត់មានដេញទេគេហាមចូលមករយៈបន្តសន្នទេគេអត់មានដេញទេការបង្ខំឲ្យចេញពីប្រទេសខ្មែរដោយសារលោកដែររឿងសង្គមស៊ីវិលខ្ញុំជាលើកទី1អញ្ចឹងវាបញ្ជាក់ថាអ្វីដែលយើងបានទោះកន្លងមកនោះគឺបញ្ជាក់ថាមានប្រសិទ្ធភាពខ្លាំងមែនតើអញ្ចឹងខ្ញុំមោទនភាពទៅលើលទ្ធផលនៃការងារហើយនឹងយុវជនដែលមកជំនួសឬក៏មកធ្វើការខ្លាំងជាងខ្ញុំគឺច្រើនអញ្ចឹងខ្ញុំដូចញ៉ាំចំគឺលេងខ្វល់ទេបាទជំនួសទៅលោកវិរៈតើការបណ្ដឹងចេញវាជាឧទាហរណ៍ក្រក់សម្រាប់ប្រជាធិបតេយ្យវាមិនទាំងស្រុងទេវាជាឧទាហរណ៍មួយនៃការដែលក្រសួងមហាផ្ទៃឬមួយក៏រដ្ឋាភិបាលមិនគោរពទៅលើច្បាប់របស់ខ្លួនឬមួយក៏ក្នុងករណីដែលនីតិវិធីនេះគឺមានភាពលំអៀងបានន័យថាអ្នកដែលគាត់មិនពេញចិត្តគាត់មានបំណងបណ្ដឹងចេញអញ្ចឹងទៅបើសិនយើងមើលបើតើតោរឿងបើសិនជាលោក Alex ប្រព្រឹត្តនៅបទខុសច្បាប់ណាមួយបទល្មើសខុសច្បាប់ណាមួយការបណ្ដឹងចេញគឺជារឿងធម្មតាទេសហរដ្ឋអាមេរិកក៏គេធ្វើអញ្ចឹងដែរប៉ុន្តែយើងពឹងផ្អែកទៅលើអ្វីមួយដែលខុសច្បាប់រួមខុសច្បាប់វាទាល់តែមានការវិនិច្ឆ័យដោយតុលាការតាមពិតជាក់ស្ដែងមែនទែនប៉ុន្តែប្រទេសខ្លះគេមិនទៅដល់តុលាការទេបើសិនជាលោក Alex គេព្រមក្រសួងគេចង់ដេញចេញគេឬមួយគេប្រាប់លោក Alex ព្រមចេញអាហ្នឹងគេមិនទៅដល់តុលាការហ្នឹងក៏ជារឿងមួយមិនខុសច្បាប់មិនខុសពីនីតិវិធីក្នុងប្រទេសដទៃដែរប្រទេសដទៃគេធ្វើអញ្ចឹងដែរក្រសួងគេសម្រេចហើយបើសិនយើងព្រមចេញទៅចេញទៅបើតែបើយើងអត់ព្រមចេញយើងមានសិទ្ធិក្នុងការសវនាការតុលាការគេអត់មានសិទ្ធិដេញយើងចេញដោយមិនមានឱកាសក្នុងការវិនិច្ឆ័យទេព្រោះបើយើងមើលខ្លឹមសារច្បាប់ថាទាល់តែតុលាការវិនិច្ឆ័យទើបដឹងថាខុសច្បាប់ឬមិនខុសច្បាប់ពិតឬយើងគេចោទលោក Alexa បានរៀបរៀងបិទផ្លូវសំណួរសួរតើមានភ័ស្តុតាងអីកន្លែងណាហើយតាមតាណាគេជាអ្នកវិនិច្ឆ័យបើអ្នកចោទជាក្រសួងហើយអ្នកវិនិច្ឆ័យជាក្រសួងវាមិនត្រូវវាអ្នកចោទហើយអ្នកវិនិច្ឆ័យតម្រូវតែមួយណាអញ្ចឹងគាត់មិនយល់ព្រមជាមួយគ្នាគាត់មិនតែមួយអាហ្នឹងហើយដែលយើងរួចឲ្យតុលាការឯករាជ្យទី2ដែលខ្ញុំនិយាយថាមិនប្រកាសទាំងស្រុងនេះដោយសារខ្ញុំចង់ផ្ដោតទៅលើសកម្មជនប្រជាប្រដ្ឋខ្មែរយើងប្រជាប្រដ្ឋខ្មែរយើងគាត់រងការគៀបសង្កត់ច្រើនរូបភាពដូចខ្ញុំនិយាយពីដើមអញ្ចឹងហើយអ្នកទៅជាប់ពន្ធនាគារដោយសារសកម្មភាពបរិស្ថានសកម្មភាពតវ៉ារឿងដីធ្លីសកម្មភាពរឿងប្រជាធិបតេយ្យនេះក៏ច្រើនណាស់ដែរសូមយើងប្រជាប្រដ្ឋទាំងអស់គ្នាក៏មកភ្លេចពីរឿងហ្នឹងហើយជួយការពារពួកគាត់ផងកុំភ្លេចពួកគាត់ដោយសារគាត់មិនមែនជនបរទេសយើងស្រាប់ឲ្យតម្លៃគាត់តិចជាងក៏មិនកើតដែរអាហ្នឹងគឺជាការបញ្ញាអារម្មណ៍មួយហើយរឿងប្រជាធិបតេយ្យរឿងមុំរឿងមិនរឿងមុំគឺវាត្រូវចេញពីប្រជាប្រដ្ឋបេះដូងខ្មែរយើងផងដែរក្នុងការចូលរួមទាំងអស់គ្នានេះផងដែរជារឿងមួយដែលខ្ញុំចង់ឲ្យយើងយកចិត្តទុកដាក់ផងដែរបាទមានចំណុចមួយដែលមិញជជែកគ្នាលោកលើកឡើងពី1 2ដែលរដ្ឋាភិបាលចំណេញឬខានិយាយពីរឿងគណៈបកប្រជាជន CPP វិញតែចំណេញទេពេលដែលដេញអាឡិចចេញនៅពេលដែលអាឡិចកំពុងតែល្បីឈ្មោះជាង
ខ្ញុំមើលទៅរឿងឲ្យតែធ្វើអីក៏ដោយដែលមិនស្របទៅតាមនីតិវិធីខ្ញុំមើលទៅខាត់ដល់រដ្ឋាភិបាលវាឆ្លុះបញ្ចាំងទៅលើសកម្មភាពក្នុងរឿងអរ៉ៃនឹងកាន់តែខ្លាំងហើយក៏មិនមែនតែប៉ុណ្្នឹងទេខ្ញុំមើលទៅនឹងបដោតទៅលើសកម្មជនផ្សេងទៀតដែលកំពុងជាប់ពន្ធនាគារនៅពេលបច្ចុប្បន្ននេះហើយសកម្មជនទាំងនោះគឺមិនមែនជនជាតិបរទេសទេគឺជាជនខ្មែរប៉ុន្តែពួកគាត់ក៏ជាអ្នកដែលឈឺចាប់បំផុតនៅក្នុងពន្ធនាគារនៅពេលបច្ចុប្បន្នផងដែរអញ្ចឹងចំពោះខ្ញុំមិនចំណេញទេដែលសោកស្ដាយនោះគឺរដ្ឋាភិបាលហាក់ដូចជាមិនដឹងថាតើត្រូវដោះស្រាយយ៉ាងម៉េចនៅពេលដែលគាត់ត្រូវគោរពសិទ្ធិគេដូចខ្ញុំថាអញ្ចឹងដើមមកគាត់គំរាមខ្លះទៅគាត់ក្អកខ្លះទៅគាត់កំហឹមខ្លះទៅគាត់ប្រើតុលាការខ្លះទៅគឺគាត់អាចធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងភ័យខ្លាចប៉ុន្តែដល់ពេលយើងបង្ខំឲ្យគាត់គោរពសិទ្ធិគេគាត់មិនដឹងថាធ្វើម៉េចហើយខ្ញុំថាចុះបើគ្រប់សិទ្ធិគេហើយក៏ត្រូវដោះស្រាយទៅតាមនីតិវិធីរបៀបប្រជាធិបតេយ្យបានន័យថាយកផុសតាំងពិតប្រាកដមកថាការធ្វើវេរីកេសនីនៅតំបន់អរ៉ៃនឹងចំណេញពិតប្រាកដប៉ះពាល់បរិស្ថានប៉ុណ្ណាប៉ះពាល់សង្គមប៉ះពាល់ប្រជាពលរដ្ឋប៉ុណ្ណាយកផុសតាំងពិតប្រាកដឲ្យត្រឹមត្រូវមួយមកអាហ្នឹងគឺគាត់ឈ្នះហើយបើគាត់មានមូលដ្ឋានច្បាស់លាស់គឺមិនងាយគេតវ៉ាជាមួយគាត់គាត់បើតាមខ្ញុំដឹងគឺគាត់មានផុសតាំងឲ្យច្បាស់លាស់ហើយអាហ្នឹងហើយដែលជាមូលហេតុដែលធ្វើឲ្យគេគ្រប់គ្រងលោក Alex និងប្រជាពលរដ្ឋនៅក្នុងតំបន់អរ៉ៃហ្នឹងបាទអរគុណភ្ជាប់ប្រិយមិត្តទៀតមកពីបាត់តពងបាទលោកលីនបាទអញ្ជើញបាទលោកលីនបាទអញ្ចឹងលោកមានសំណួរអីមែនអញ្ចឹងតាមពិតចង់បញ្ចេញចាស់តិចបាទអញ្ចឹងអាចនិយាយប៉ុន្តែខ្លីទេនិយាយរឿងនិទានមួយខ្មែរយើងថាតែមានរឿងទៅមេសតាំងបានប្រាប់មកយ៉ាងនេះច្រើនថាធ្វើអីមានតែអញហើយក្នុងរឿងព្រេងខ្មែរមានយៈមានមនុស្សប៉ុន្តែយៈចំយៈដោយរឿងវិចិត្រវងយៈល្អហើយមនុស្សក៏មានខូចមានល្អមានប្រវេសន្តរមានដូចជាអចិន្ត្រត្រូវដូចជាទីវតតអីចឹងប៉ុន្តែរឿងយៈប្រែកាឡាមិនដែលមានល្អសោះអញ្ចឹងរងថ្ងៃគេច្រើនដើរតួធ្វើយៈប្រែកាឡានោះយ៉ាងម៉េចបាទស្ដាប់ទៅហើយវិភាគថែមខ្ញុំនិយាយត្រង់មនុស្សចាស់ហើយអាយុជាងកន្លះកាន់វត្តហើយបាទអញ្ចឹងខ្ញុំអាយុច្រើនខ្ញុំរៀនសូត្របានតិចប៉ុន្តែឆ្លងកាត់បានច្រើនហើយខ្ញុំមនុស្សខ្ញុំគឺដូចស៊ីចឹងមកឲ្យវាក៏មីចូលចិត្តធ្វើអីឲ្យគេដឹងទៅឈ្នះចាញ់រឿងមួយប៉ុន្តែអស់លោកអ្នកធំជាងកាលក្បត់ទៅនៅខេបបត់ខ្លួនឯងផងតែផ្សេងចេះធ្វើអញ្ចឹងបាយចែកប្រជាពលរដ្ឋរហូតដល់4ប្រភេទមានអ្នកទីក្រុងមានអ្នកមាត់ទន្លេមានអ្នកតំបន់វិលរៀបមានអ្នកតំបន់ភ្នំសរសេរខ្លួនឯងខ្ញុំគ្រាន់តែផ្ញើសារទៅថាលោកអានលិខិតរបស់ខ្លួនឯងហើយពិចារណាឡើងវិញបាទអរគុណច្រើនបាទលោកបើមានអីទៀតលោក Alex ដែលគេបណ្ដឹងចេញហ្នឹងលោកកុំឆ្ងល់ព្រោះសូម្បីលោកយ៉ាស់ស្កាយលោកសុនយ៉ាសុបឌីក៏ដេញដែរមិនបាច់ចំប៉ុនលោកហ្នឹងទេបាទអរគុណបើគេធ្វើមិនធ្វើសំរុំទៅស្រុកខ្មែរអើយបាទអរគុណច្រើនលោកបាទដោយសារតែពេលវេលាយើងចិត្តអស់ដែរបាទអរគុណបាទមិញគាត់លើកឡើងជាឧទាហរណ៍មួយរឿងយៈផែកាឡាគាត់លើកឡើងថាអ្នកធំអាចបែងចែកប្រជាពលរដ្ឋខ្លួនឯងឬក៏អ្នកផ្សេងទៀតជា3ជា4ប្រភេទអីអញ្ចឹងទៅបាទអាលេខធ្លាប់ត្រូវគេបែងចែកទៅក្នុងប្រភេទណាមួយទេដូចជាអត់ដឹងទេណាបាទអត់ទេមិញខ្ញុំអ្វីទៅខ្ញុំស្រាប់អត់ទៅបានមិញណាខ្ញុំនៅខ្មែរយូរហើយនិយាយខ្មែរច្បាស់តែជុំកាលខ្ញុំស្រាប់អត់ទៅបានខ្ញុំអត់ទៅបាទធ្លាប់ត្រូវបានគេរើសអើងទេដូចជាអត់ទេហើយហ្នឹងក៏ជាមូលហេតុមួយដែលខ្ញុំបាននិយាយចំនឹងខ្ញុំលងស្នេហ៍នឹងប្រទេសកម្ពុជាដោយសារជនជាតិខ្មែរនិងខ្ញុំត្រូវគ្នាហើយនឹងដូចជាកម្រណាស់មានមនុស្សដែលមកជេរមកមើងងាយកម្រណាស់បើយើងមើលប្រជាជនធម្មតាតាមពិតទៅ 99% គេគ្រប់គ្រងសកម្មភាពដែលខ្ញុំបានធ្វើគេសរសើរតែមានមួយចំនួនទូចបំផុតហ្នឹង 1% ដែលអត់គ្រប់គ្រងដែលមនុស្សដែលកំពុងតែរងថ្ងៃហ្នឹងកំពុងតែរត់ដេញហើយនឹងតើតើនឹងសំណួរមិញតើតើនឹងតាគណៈបក CVP ធ្លាក់ប្រជាប្រិយភាពរអត់ខ្ញុំគិតថា 100% នឹងធ្លាក់ប្រជាប្រិយភាពដោយសារគេដោយសារចន្ទៈប្រជាជន 99% នោះគឺចង់ឲ្យអាឡិចរស់នៅរហូតប៉ុន្តែ 1% ដែលអត់ចង់ឲ្យអាឡិចនៅអញ្ចឹងបើការសម្រេចចិត្តទៅមានន័យថាធ្លាក់ប្រជាប្រិយភាពឲ្យខ្លាំងបំផុតបាទ
លោកវិរៈមានយោបល់មកបើសិនជាខ្ញុំជាអ្នកគណៈបព្វជិជនវិញខ្ញុំយកមនុស្សដូចលោក Alex ខ្ញុំមកដាក់តក់មូលជាមួយខ្ញុំហើយជ័យគ្នាពួកអីវាមានប្រយោជន៍នៅពេលដែលគណៈបកកណ្ដាលអំណាចមួយក៏ថ្លឹងថ្លែងគ្រប់ជ្រុងជ្រោយហើយលោក Alex អាចផ្ដល់ជ្រុងមួយដែលមន្ត្រីមិនអាចផ្ដល់បានទេអញ្ចឹងយើងយកគ្រប់ជ្រុងជ្រោយពីតែគ្រប់ជ្រុងជ្រោយតើមានគ្រប់ជ្រុងជ្រោយមែនតើមិនគ្រប់ជ្រុងជ្រោយអ្នកដែលឲ្យជាមួយយើងចាត់ទៅគ្រប់ជ្រុងជ្រោយទេអញ្ចឹងខ្ញុំមើលទៅរឿងលោក Alex គឺជារឿងមួយដែលគ្មានប្រយោជន៍ហើយមិនមានប្រយោជន៍សម្រាប់ជាតិក៏មិនមានប្រយោជន៍សម្រាប់គណៈបកកណ្ដាលអំណាចដែរមួយទៀតអ្វីដែលយើងទៅជ័យគ្នានេះគឺតកតងវិរិយអគ្គិសនីបានន័យទៅទំនប់ទឹកដើម្បីយកអគ្គិសនីនៅប្រទេសកម្ពុជាខ្ញុំមិនទាន់ឮការទៅជ័យគ្នាពីគោលនយោបាយអគ្គិសនីនៅឡើយទេគោលនយោបាយអគ្គិសនីគឺជារឿងមួយដែលចាំបាច់ខ្ញុំនិយាយទៀតប្រទេសដែលអភិវឌ្ឍជួនកាលគេប៉ះពាល់បរិស្ថានខ្លះដើម្បីផលប្រយោជន៍អគ្គិសនីព្រោះអីដើម្បីផលប្រយោជន៍សេដ្ឋកិច្ចប៉ុន្តែក្នុងន័យមួយដែលគេធ្វើការសិក្សាច្បាស់លាស់មួយហើយគេទទួលខុសត្រូវចំពោះប្រជាពលរដ្ឋដែលប៉ះពាល់ហ្នឹងគឺមានហើយសារ៉ាត់អាមេរិកកុំនិយាយទៅអត់គឺខ្ញុំនៅសារ៉ាត់អាមេរិកគឺមានច្រើនជាងគេគឺវិរិយអគ្គិសនីទំនប់វិរិយអគ្គិសនីមានច្រើនមែនទេឥឡូវចិនរៀនសូត្រពីហ្នឹងក៏មានវិរិយទំនប់វិរិយអគ្គិសនីច្រើនណាស់ឥឡូវនេះគឺនៅក្នុងតំបន់ខាងជើងយើងទឹកហូរមកពីលើមកយើងហ្នឹងគឺក៏ទប់ទឹកច្រើនមែនទេគឺនៅប្រទេសលាវអានឹងគឺជារឿងមួយដែលយើងត្រូវប្រុងប្រយ័ត្នមែនទែនយើងត្រូវតែជ័យគ្នាផងដែរប៉ុន្តែប្រទេសកម្ពុជាត្រូវការតែជ័យគ្នាពីគោលនយោបាយអគ្គិសនីនេះគឺជាគោលនយោបាយមួយសំខាន់សម្រាប់ការអភិវឌ្ឍវិស័យឧស្សាហកម្មហើយបើសិនជាយើងអត់មានភ្លើងទេក៏យើងមានរឿងច្រើនដែរយើងពីប្រទេសយើងក៏ពិបាកក្នុងការឈានទៅមុខដែរអញ្ចឹងហើយបានអ្នកនយោបាយត្រូវគិតពីរឿងជាតិនេះត្រូវមិនមែនជារឿងងាយទេក្នុងការជជែកគ្នាពីរឿងគោលនយោបាយសមហេតុផលមួយសមរម្យមួយតាក់ទងរឿងអគ្គិសនីនេះអញ្ចឹងក្នុងឆន្ទៈនឹងខ្ញុំថាគួរតែមើលទំនប់ទឹកវិរិយអគ្គិសនីជាជំរើសមួយក្នុងចំណោមជំរើសផ្សេងទៀតដែលយើងអាចរកអគ្គិសនីវិញបានបើមិនយើងអាចគិតក្នុងន័យហ្នឹងយើងថ្លឹងថ្លែងបានតើយើងអាចមានឧទាហរណ៍ប្រព័ន្ធអគ្គិសនីណាដែលវាអាចថោកជាងឬមួយក៏ថ្លៃជាងបន្តិចមិនដែលប៉ះពាល់សង្គមឬបរិស្ថានតិចជាងវាអាចឧទាហរណ៍នៅពេលបច្ចុប្បន្ននេះជប៉ុនកំពុងមានបច្ចេកវិទ្យាមួយដែលយកធ្យូងយកដុតហើយមិនប៉ះពាល់ទៅលើផ្សែងទៀតប៉ុន្តែហ្នឹងបើធ្យូងដុតធ្យូងអត់ប៉ះពាល់ទៅលើផ្សែងលើនេះណាខ្យល់ណាប៉ុន្តែបើសិនជាមានឥឡូវបច្ចេកវិទ្យាដែលធ្វើឲ្យគេហៅដុតធ្យូងថ្មដែលមានលក្ខណៈស្អាតដល់ខ្យល់មិនប៉ះពាល់លើផ្សែងហ្នឹងគឺ capture គេយកផ្ទុកវាបានអាហ្នឹងក៏ជាជំរើសមួយដែលយើងគួរពិចារណាដែរជាជំរើសមួយដែលផ្ទុយខុសពីវិរិយអគ្គិសនីផងដែរដោយសារវាអត់យើងដឹងរឿងមួយពេលដុតធ្យូងហ្នឹងយ៉ាងហោចណាស់ក៏អត់ប៉ះពាល់ទៅលើប្រជាពលរដ្ឋប្រមាណដែរប៉ះពាល់ទៅលើសង្គមប្រមាណដែរអាហ្នឹងយើងដឹងអញ្ចឹងរឿងខ្លះយើងត្រូវថ្លឹងថ្លែងប៉ុន្តែខ្ញុំមើលទៅដោយសារយើងផ្ដោតតែមួយជ្រុងទៅតាមតែចិនដែលឲ្យលុយយើងខ្ចីហ្នឹងខ្ញុំមើលទៅគ្រោះថ្នាក់សម្រាប់ប្រទេសជាតិយើងណាបាទអរគុណបាទដោយសារតែពេលវេលាអស់ហើយបាទប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅថ្ងៃស្អែកនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនឹងពិភាក្សាទៅលើប្រធានបទមួយទៀតដែលនិយាយអំពីឱកាសរបស់កុមារក្រីក្រនៅក្នុងការទទួលបានការអប់រំហើយក៏មានវាគ្មិនពីខាងក្រសួងអប់រំចូលរួមជាវាគ្មិនបាទហើយលើនេះនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីពិសេសយើងពិភាក្សាអំពីបញ្ហាជនបរទេសថាតើរដ្ឋាភិបាលគួរតែទុកឬក៏គួរតែបណ្ដេញចេញហើយយើងសិក្សារឿងច្រើនពីអាលិចច្រើនបានទទួលការអាងពីអាលិចច្រើនដែរថាมันនឹងសម្រេចតាមការសម្រេចរបស់រដ្ឋាភិបាលប៉ុន្តែអាលិចនៅពឹងប្រែងតស៊ូដើម្បីទុនធានធម្មជាតិទៅដែរបាទអរគុណលោកវាគ្មិនទាំងពីរបាទហើយសូមអរគុណប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ក្រុមការងារទាំងអស់សូមអរគុណសូមប្រទានបាទ